ចាយើងដឹងមុនយើងប្រុងប្រយ័ត្នបងប្អូនអាខ្លាចតែយើងមិនដឹងតែប៉ុណ្្នឹងធ្វើម៉េចហើយយើងដឹងយើងត្រូវតែប្រុងប្រយ័ត្នកុំឲ្យមានរឿងអីកើតឡើងបងប្អូនអត់ចង់ឲ្យមានរឿងអីទេធម្មតាបញ្ហាតែមកហើយវាចេះតែមានណាបងប្អូនដំណោះស្រាយក៏ប៉ុន្តែវាដូចតែអ្វីដែលយើងគេហៅថាឲ្យជួបហ្មងណាចាឲ្យជួបបញ្ហាតែម្ដងវាល្អអញ្ចឹងបងប្អូនចាវាល្អណាធម្មតាបងប្អូនដូចកែវទឹកពេងទឹកចានទឹកណាបើសិនជាវាបែកបាក់ហើយអញ្ចឹងឲ្យវាដូចដើមវាអត់អាចទេចាវាអាចដូចដើមទេចាគាត់ថាយើងដឹងហើយយើងប្រយ័ត្នចាយើងប្រយ័ត្នអញ្ចឹងណាចាតោះឥឡូវអ្នកគ្រូចាប់ដើមទូទាយសម្រាប់អ្នកកើតឆ្នាំជូបចារាសីសម្រាប់អ្នកកើតឆ្នាំជូបប្រចាំខែចា12អាចទៅកម្មខែ10អធិស្ស្រ័យហ៎អ្នកគ្រូថ្ងៃនេះមិញហ្នឹងរាសីអ្នកកើតឆ្នាំជូតប្រចាំខែ10ចាបានន័យថាក្នុងខែក្រោយនេះបងប្អូននៅសល់ប្រហែលថ្ងៃទៀតណាចានៅសល់ប្រហែលថ្ងៃទៀតវាដាច់ខែហើយអញ្ចឹងណាបងប្អូនចាចាតោះឥឡូវអ្នកគ្រូយកដើមនៅប្រហែលថ្ងៃទៀតនេះវាដាច់ចាវាដាច់ខែហើយអញ្ចឹងទៅសម្រាប់បងប្អូនដែលគាត់ចាមិនធ្លាប់ដឹងពីដួងចិត្តារាសីគាត់ណាចាបន្តិចទៀតបងប្អូននឹងដឹងហើយទី1ទី2បងប្អូនធ្លាប់ដឹងហើយក៏ដោយគួរប្រចាំខែយើងអត់អាចមើលរំលងបានទេកន្លែងនេះណាចាដោយសារអីសម្រាប់ខែនីមួយនីមួយអ្នកគ្រូទូទាយជារៀងរាល់ខែបងប្អូនណាចាទូទាយជារៀងរាល់ខែអញ្ចឹងសម្រាប់ខែ10ចារាសីបងប្អូនណាខ្លះគាត់ឡើងរាសីបងប្អូនណាខ្លះគាត់ចុះបន្តិចទៀតគាត់នឹងដឹងហើយចាអញ្ចឹងបងប្អូនជួយแชร์ឲ្យអ្នកគ្រូแชร์ចូលក្រុមឲ្យអ្នកគ្រូម្នាក់5ដងចាជួយ like page អ្នកគ្រូម្នាក់មួយមកហើយជួយ follow page អ្នកគ្រូម្នាក់មួយបងប្អូនណាចាដើម្បីអីពេលអ្នកគ្រូទូទាយបងប្អូនទៅឲ្យបងប្អូនបានដឹងថាយើងគួររៀបចំខ្លួនបែបណាចាហើយវិធីកែធ្វើបែបណាដើម្បីឲ្យវិស័យយើងកាន់តែឡើងខ្ពស់តដែរចាអញ្ចឹងណាបងប្អូនហើយសម្រាប់បងប្អូនដែលគាត់អត់ធ្លាប់បានមើល live របស់អ្នកគ្រូគាត់បានមើលបើសិនជាមានបងប្អូនណា share ឲ្យគាត់ follow page អ្នកគ្រូមួយទៅ like page អ្នកគ្រូជួយចុចសញ្ញាមេដៃមួយមកគឺថ្ងៃក្រោយអ្នកគ្រូ live គឺលោតចូលបងប្អូនឲ្យស្វែងប្រវត្តិតែម្ដងដោយមិនចាំបាច់មិនចាំបាច់យើងសួចរោណាបងប្អូនចាមិនចាំបាច់សួចរោមកពិបាកទេតោះអ្នកគ្រូចាប់ដើមទូទាយសម្រាប់ឆ្នាំជូតមុនគេអញ្ចឹងណាបងប្អូនខ្ញុំបិណ្ឌនេះបានទៅដើរលេងណាខ្លះបងប្អូនពេលរដូវកាលបុណ្យជុំឆ្នាំនេះបងប្អូនបានទៅដើរលេងណាខ្លះតបពីកូវីដហៀងហើយយកទឹកអីម្ដងហៀងហ่าកូវីដយើងអត់បានដើរមិនអញ្ចឹងណាគេបិទខ្ទប់ហ៎ចាដល់ពេលឥឡូវចាប់កូវីដហើយតើបុណ្យជុំឆ្នាំនេះបងប្អូនបានទៅដើរខ្លះចាបើអ្នកគ្រូច្រើនកន្លែងចាច្រើនកន្លែងណាដោយសារគេបិទខ្ទប់បងប្អូនយើងមានបានដើរទៅណាឡើងគេហៅថាឡើង stress ឡើង stress ដល់ពេលបានរដូវកាលបុណ្យជុំនេះចាយើងចាប់ covid ផងចាតែអញ្ចឹងទៅហើយនៅឆ្លងឆ្នាំបងប្អូនឆ្លងឆ្នាំ2022ចូល2020អ្នកគ្រូស្អាតណាចាអរគុណច្រើនបងសម្លាញ់ចាចាតោះបងប្អូនទាំងអស់គ្នាណាចាអ្នកគ្រូចាប់ដើមទូទាយសម្រាប់អ្នកកើតឆ្នាំជូតណាចាសម្រាប់អ្នកកើតឆ្នាំជូតប្រចាំ
ខែ10ណាចា យើងរួមទូទាយឆ្នាំទាំង12តែម្ដងបងប្អូនណាចា ទូទាយឆ្នាំទាំង12តែម្ដង តោះបងប្អូន តាសែឡើងទៅបងប្អូនអ្នកគ្រូចាប់ដើមទូទាយតែម្ដងណា ចា កុំឲ្យខាតពេលតោះសម្រាប់អ្នកកើតឆ្នាំជូតប្រចាំខែ10ចា សែឡើងសែឡើងបងប្អូនណាចាអ្នកកើតឆ្នាំជូតប្រចាំខែ10តកតងនឹងអ្នកកើតឆ្នាំជូតប្រចាំខែ10តកតងនឹងលុយកាក់ណាតកតងមុខចំនួនការងារអីក៏ដោយតកតងនឹងលុយកាក់គឺសំខាន់ទី1សំខាន់ហេតុអីបងប្អូនដោយសារអីតារាសាស្ត្រលុយចរចំរីស័យអ្នកកើតឆ្នាំជូតក៏ប៉ុន្តែបាទបងប្អូនមិនប្រុងប្រយ័ត្នអាចនឹងមានខាតទុនធំក្នុងខែ10នេះណាអាចនឹងមានចំណាយលុយច្រើននៅក្នុងខែ10អាចនឹងមានខាតបង់ច្រើននៅក្នុងខែ10ចាតកតងរិស័យអ្នកកើតខែអ្នកកើតឆ្នាំជូតនៅក្នុងខែ10បងប្អូនចាអញ្ចឹងអ្នកកើតឆ្នាំជូតនៅក្នុងខែ10ប្រុងប្រយ័ត្នតកតងរឿងលុយចាមិនថាឲ្យគេខ្ចីឬក៏បណ្ដាក់ទុនឬក៏ធ្វើការរកស៊ីឬក៏វិនិយោគទុនអ្វីមួយចាទៅលើអ្វីមួយបងប្អូនណាត្រូវប្រុងប្រយ័ត្នតកតងនឹងអ្នកកើតឆ្នាំជូតអញ្ចឹងរិស័យអ្នកកើតឆ្នាំជូតប្រចាំខែ10នេះគឺគាត់បើមានលៀបលៀបធំប៉ុន្តែបើសួយក៏សួយខ្លាំងណាដោយសារអីតារាសាំងលុយចុះចាំរីស័យរបស់គាត់អញ្ចឹងហើយតារាសាំងលុយចុះចាំរីស័យរបស់គាត់នៅពេលដែលគាត់ប្រុងប្រយ័ត្នអត់អីទេបើគាត់អត់ប្រុងប្រយ័ត្នគាត់មានការធ្វើប្រហែសបងប្អូនណាចាគឺគាត់អាចនឹងមានការខាត់បងលុយកាក់ទ្រព្យសម្បត្តិហើយគាត់អាចនឹងមានជំងឺឈឺស្កាត់នៅក្នុងខែ10ចាអញ្ចឹងអ្នកកើតឆ្នាំជូតប្រុងប្រយ័ត្នឲ្យមែនទែនណានៅក្នុងខែ10នេះចាគេហៅថាបើមានលៀបធំតែបើសើយសើយខ្លាំងចាគេហៅថាគ្រូជាលៀបណាបងប្អូនចាគ្រូជាលៀបដោយសារអីរិស័យជោគជតារិស័យលុយបែបនេះបានន័យថាបើសិនជាយើងចាបើសិនជាយើងរៀបចំចេះគេហៅថារៀបចំត្រៀមមុនណាយើងដឹងមុនណាបងប្អូនចានៅក្នុងខែ10នេះចាបានន័យថានៅក្នុងខែ10រិស័យអ្នកកាច់ឆ្នាំជូតចាបើសិនជាល្អ 100% តែបើអាក្រក់ក៏ 100% ដូចគ្នាអញ្ចឹង50 50ត្រឡប់មកវិញបងប្អូនណាចាដោយសារអីដោយសារអ្នកកើតឆ្នាំជូតរិស័យរបស់គាត់គឺចំគេហៅថាកលែងលុយកលែងទ្រព្យកលែងសម្បត្តិណាបងប្អូនចាកលែងលុយកលែងទ្រព្យកលែងសម្បត្តិអញ្ចឹងធ្វើឲ្យយើងនៅពេលដែលយើងហែងក៏ហែងខ្លាំងប៉ុន្តែបើធ្វើឲ្យយើងសួយក៏សួយខ្លាំងដែរបងប្អូនណាចានៅក្នុងខែ10នេះណាចាហើយតកតងនឹងអ្នកកើតឆ្នាំជូតនៅក្នុងខែ10នេះស្រីប្រុសចាស់ក្មេងភេទទី3បង្ការរឿងជំងឺផងថែសុខភាពឲ្យបានច្រើនចាថែសុខភាពឲ្យបានច្រើនចាថែសុខភាពឲ្យបានច្រើនពួកអីដូចជាមានការបើសិនជាមានលៀបក៏លៀបច្រើនតែក៏មានការចំណាយលុយក៏ចំណាយច្រើនមិនថាតកតងនឹងលើចាសុខភាពបងមុំសែឡើងបងថ្ងៃនេះលោកយកផេកប៉ាសេវិនមកឡាយបងមុំជួយសែបងមុំចាអញ្ចឹងតកតងនឹងបងប្អូនឆ្នាំជូតបើចំណាយក៏ចំណាយច្រើនប៉ុន្តែបើហែងក៏ហែងខ្លាំងគេហៅថា 50% បងប្អូនបើសើចក៏សើចខ្លាំងបើហែងក៏ហែងខ្លាំងអញ្ចឹងរាសីអ្នកកើតឆ្នាំជូតត្រឡប់មកវិញបានន័យថាឲ្យបងប្អូនប្រុងប្រយ័ត្នតកតងរឿងលុយកាក់ឬទ្រព្យសម្បត្តិរឿងមុខរបររឿងការងាររឿងការវិនិយោគទុនចាអញ្ចឹងអ្នកកើតឆ្នាំជូតប្រយ័ត្នឲ្យមែនទែនណាចាអាចនឹងមានការបាត់បង់លុយកាក់ទ្រព្យសម្បត្តិអីបើសិនជាបងប្អូនធ្វើប្រហែសណាចាប៉ុន្តែបើបងប្អូនធ្វើបានហើយបើហែងក៏ហែងខ្លាំងដែរដោយសារអីតារាសាស្ត្រលុយចុះចំរិស័យអ្នកកើតឆ្នាំជូត
អញ្ចឹងធ្វើឲ្យអ្នកកើតឆ្នាំជូតបើហេងក៏ហេងខ្លាំងសួយក៏សួយខ្លាំងតោះឥឡូវបន្តដល់អ្នកកើតឆ្នាំចាឆ្លូវបន្តដល់អ្នកកើតឆ្នាំឆ្លូវចាដួងចិត្តារិស័យសម្រាប់អ្នកកើតឆ្នាំឆ្លូវចាតើអ្នកកើតឆ្នាំឆ្លូវរិស័យគាត់បែបណាចាអញ្ចឹងបងប្អូនដែលបានមើល live របស់អ្នកគ្រូកុំភ្លេចចា share ឲ្យអ្នកគ្រូម្នាក់មួយ share ចូល page ម្នាក់5ដងហើយជួយ follow page អ្នកគ្រូម្នាក់មួយផងអ្នកគ្រូអត់ចង់បានអីពីបងប្អូនទេគ្រាន់តែថាពេលដែលបងប្អូន share ចែករំលែកទៅបងប្អូនផ្សេងផ្សេងគាត់បានមើល live របស់អ្នកគ្រូគាត់នឹងដឹងថារាសីប្រចាំខែគាត់បែបណារាសីគាត់បែបម៉េចការកែបងគាត់បែបម៉េចចាអញ្ចឹងតែទីអ្នកគ្រូនឹងប្រាប់ពីវិធីកែអញ្ចឹងអ្នកគ្រូទូទាឲ្យចាប់សិនណាចាហើយតកតងនឹងទឹះផ្ទះដែលយើងរស់នៅសប្ដថ្ងៃតើផ្ទះបែបមុខទៅខាងណាដែលហេងខ្លាំងខ្ញុំឆ្នាំថោះអ្នកគ្រូរកអត់បានសោះទ្រាំអូនឆ្នាំថោះណាអូនឆ្នាំថោះក្នុងខែ8នេះយើងអត់ទាន់ផុតអូនឆុងខ្លាំងណាអូនណាឆ្នាំថោះណាទី1អូនឆុងជាមួយនឹងខែចាពួកអីខែ8យើងនេះអត់ខែ9អធិស្ស្រ័យអូននៅក្នុងខែ9អូនឆុងខ្លាំងណាអូនព្រោះខែ9នេះគឺខែដែលឆុងជាមួយអូនខែរកាអញ្ចឹងថោះហើយនៅរកាឆុងខ្លាំងណាអូនទី2តារាសាស្ត្រមហន្តរាយចោះចំរិស័យអូនកើតឆ្នាំថោះហើយអូនអាចនឹងមានជំងឺឈឺស្កាត់ទៀតអញ្ចឹងណាអញ្ចឹងអូនទ្រាំអូនណាទ្រាំអូនដោយសារអីរិស័យរបស់អូនគឺឆុងត្រួតលើត្រួតត្រួតលើត្រួតអញ្ចឹងអូនឧស្សាហ៍មួយទឹកស្លឹកក្រូចខ្លងតិចទៅណាជាមួយនឹងអំបិលជាមួយនឹងផ្លែក្រូចសើចអូនចាអញ្ចឹងកម្មវិធីអ្នកគ្រូប្រាប់ពីវិធីកែបងប្អូនឲ្យគាត់ឆុងខ្លាំងណាតាតោះសៀបបន្តបងប្អូនណាឥឡូវដល់អ្នកកើតឆ្នាំឆ្លូវរិស័យប្រចាំខែ10តាអ្នកកើតឆ្នាំឆ្លូវរាសីខែ10នេះគាត់បែបណាវិញអញ្ចឹងណាបងប្អូនចាតោះឥឡូវបន្តសម្រាប់អ្នកដែលកើតឆ្នាំឆ្លូវប្រចាំខែ10ចាអ្នកកើតឆ្នាំឆ្លូវប្រចាំខែ10នេះរាសីក៏ល្អចារាសីក៏ល្អចាគាត់អាចនឹងមានកេរ្តិ៍ឈ្មោះអាចនឹងមានកិត្តិយសអាចនឹងធ្វើអ្វីគិតអ្វីបានដូចចិត្តគាត់បងទុកចានឹងអ្នកកើតឆ្នាំឆ្លូវចាល្អណាចាអ្នកកើតឆ្នាំឆ្លូវចាគាត់អាចមានកិត្តិយសមានកេរ្តិ៍ឈ្មោះបើគាត់ធ្លាប់បាត់បង់កិត្តិយសគេឈ្មោះឬក៏ធ្លាប់គេមើងងាយជន់ឈ្លីមិនឲ្យតម្លៃចាបងប្អូននៅក្នុងខែ10នេះគឺល្អចាអញ្ចឹងត្រឡប់មកវិញបានទេអ្នកកើតខែអាយុអធិស្ឋានអ្នកកើតឆ្នាំឆ្លូវគឺល្អនៅក្នុងខែ10នេះណាចាល្អខ្លាំងទៀតចាអញ្ចឹងរាសីអ្នកកើតឆ្នាំឆ្លូវគឺល្អអត់អីទេតែប្រយ័ត្នតាក់ទងនឹងជំងឺចាប្រយ័ត្នឈឺស្កាត់ណាបងប្អូនចាប្រយ័ត្ននឹងជំងឺឈឺស្កាត់អញ្ចឹងបងប្អូនប្រយ័ត្នតាក់ទងនឹងជំងឺចាកុំឲ្យមានការគេហៅថាកុំឲ្យមានចាធ្វើអ្វីធ្ងន់ហួសកម្លាំងចាកុំឲ្យមានរែកពុនហួសកម្លាំងកុំឲ្យធ្វើអ្វីហួសកម្លាំងយើងណាចាអាចនឹងមានជំងឺអញ្ចឹងសម្រាប់អ្នកកើតឆ្នាំឆ្លូវគឺអត់អីទេល្អចាតោះឥឡូវដល់អ្នកកើតឆ្នាំខាអ្នកកើតឆ្នាំខារាសីខែ10គឺឡើងខ្លាំងល្អខ្លាំងអ្នកកើតឆ្នាំខាអ្នកកើតឆ្នាំខារាសីនៅក្នុងខែ10គឺល្អខ្លាំងណាចាការនិយាយស្ដីចរចាតាក់ទងនឹងមុខចំនួនរបស់គាត់តាក់ទងនឹងការវិនិយោគទុនតាក់ទងនឹងការរកស៊ីតាក់ទងនឹងចាអាជីពមុខរបរការងារតាក់ទងនឹងមុខចំនួនរបស់គាត់គឺជោគជ័យខ្លាំងអញ្ចឹងអ្នកកើតឆ្នាំខាគឺល្អណាអញ្ចឹងបើសិនជាមានមុខរបរធ្លាប់រាំងកាំងស្ទះឆ្នាំមុនអាអាគេស្ាយខែមុននៅក្នុងខែ9កន្លងមកនេះចាព្រោះអីអ្នកកើតខែអ្នកកើតឆ្នាំខាខែមុននេះចាអាចនឹងមានបញ្ហាប៉ុន្តែក្នុងខែ10នេះគឺល្អណាអ្នកកើតឆ្នាំខាប្រចាំខែ10បាននេះរិស័យគាត់ល្អចាគាត់និយាយស្ដីចរចាមុខរបរការរកស៊ីរបស់គាត់គឺកាក់កបជោគជ័យ
វិនិយោគទុនរបស់គាត់គឺមានភាពល្អប្រសើរចាអញ្ចឹងណាបងប្អូនចាអញ្ចឹងតកតងនឹងបងប្អូនដែលកើតឆ្នាំខាបាននេះអ្នកកើតឆ្នាំខារិស័យគាត់ល្អអត់អីទេចាអញ្ចឹងណាចាអញ្ចឹងអ្នកកើតឆ្នាំខានៅក្នុងខែ10នេះបើសិនជាមានការវិនិយោគទុនមានការបណ្ដាក់ទុនមានការកិត្តគូកិច្ចការងារអ្វីក៏ដោយបងប្អូនណាចាល្អការចរចានិយាយស្អីល្អទឹកមាត់ប្រៃនិយាយទៅកាន់ម៉ួយទៅកាន់អតិជនចាទៅកាន់ចាដែលហាក់បើសិនជាគាត់ជាម្ចាស់ប្រេនគាត់មានសាខាល្អល្អមានអំណាចចែកចាយល្អល្អអញ្ចឹងណាបងប្អូនចាអញ្ចឹងតកតងអ្នកកើតឆ្នាំខាត្រឡប់មកវិញគឺល្អខ្លាំងចាល្អខ្លាំងណាស់អ្នកកើតឆ្នាំខាអបអរសាទរគាត់ផងតោះឥឡូវបន្តដល់អ្នកកើតឆ្នាំថោះចាអ្នកកើតឆ្នាំថោះអញ្ចឹងអ្នកកើតឆ្នាំថោះល្អបាន 50% អាចមានបញ្ហា 50% អញ្ចឹងត្រឡប់មកវិញបើសិនជាបងប្អូនធ្វើអ្វីក៏ដោយត្រូវខំមត់សង្កត់ចិត្តគ្រប់គ្រងអារម្មណ៍ឲ្យបានគិតកិច្ចការងារអ្វីក៏ដោយត្រូវយកចិត្តទុកដាក់ខ្លាំងបន្តិចចាយកចិត្តទុកដាក់ខ្លាំងបន្តិចការចរចាការនិយាយស្ដីតាក់ទងនឹងមុខជំនួយតាក់ទងការរកស៊ីតាក់ទងនឹងការវិនិយោគទុនវានឹងល្អចាវានឹងល្អត្រឡប់មកវិញណាចាអ្នកគ្រូសុំបន្ថែមអ្នកកើតឆ្នាំឆ្លូវអញអ្នកកើតឆ្នាំខាបន្តិចទៀតអ្នកកើតឆ្នាំខាអាចនឹងមានកិត្តិយសគេឈ្មោះណាអាចនឹងមានអ្នកលើកតម្កើងអាចនឹងមានម៉ូយមានភ្ញៀវមានអតិថិជនលើកតម្កើងចាតោះឥឡូវដល់អ្នកកើតឆ្នាំថោះគឺរាសីប្រចាំខែ10នេះអត់អីទេល្អគាត់ថាប្រយ័ត្នប្រយែងបន្តិចបងប្អូនអាចនឹងមានបញ្ហាអាចនឹងមានការគេហៅថាមានសាធុសាធុអ្នកគ្រូអរគុណច្រើនចាអរគុណអ្នកគ្នាបងស្រីចាអញ្ចឹងអ្នកកើតឆ្នាំថោះក្នុងខែ10នេះគឺល្អចាក្នុងខែ10នេះណាគ្រាន់តែបងប្អូនហាក់បានតែ 50% ទេចាមិនបានពេញ 100 ទេណាចាប៉ុន្តែបើបងប្អូនធ្វើបានចាធ្វើអ្វីក៏ដោយយកចិត្តទុកដាក់ច្រើនគិតអ្វីឲ្យច្រើនម៉ែសៀម៉ែសៀឡើងសៀឡើងម៉ែចាអញ្ចឹងតាក់ទងនឹងបងប្អូនដែលបានចាបើបានដឹងពីរិស័យរបស់ខ្លួនឯងនៅក្នុងខែ10នេះអ្នកកើតឆ្នាំថោះចារិស័យគាត់បាន50ទេក៏ប៉ុន្តែបើគាត់ខំប្រឹងប្រែងឈ្មោះឈ្មោះសម្រាប់ស្ទិញគាត់អាចឡើងដល់70ទៅ80ចាអញ្ចឹងបងប្អូនតាមនុស្សយើងត្រូវតែមានគ្រប់ឆ្នាំទាំង12ត្រូវតែមានចាបើបងប្អូនអត់មានកតាមនុស្សហើយគឺចោះណាការរកស៊ីរបស់យើងក៏មិនទៅមុខគិតអ្វីក៏មិនដូចចិត្តធ្វើអ្វីក៏មិនដូចចិត្តដែរអញ្ចឹងរាសីសម្រាប់ខែចាសម្រាប់ខែ10នេះចាអ្នកដែលកើតឆ្នាំថោះអូខេល្អណាគ្រាន់តែពីខែមុនខែមុនគឺចប់ចាចាបន្ទាប់មកទៀតតាដល់អ្នកកើតឆ្នាំរោងចារាសីអ្នកកើតឆ្នាំរោងទី1គឺឆុងខ្លាំងនៅក្នុងខែ10នេះឆុងខ្លាំងមែនទែនតែម្ដងអញ្ចឹងអ្នកណាដែលកើតឆ្នាំរោងត្រូវប្រុងប្រយ័ត្នឲ្យបានគ្រប់ជ្រុងជ្រោយហើយចាំអ្នកគ្រូប្រាប់ពីវិធីលាងសយកែសយបែកមិចកែឆុងបែកមិចប្រចាំខែណាអញ្ចឹងអ្នកកើតខែចាអ្នកកើតឆ្នាំរោងក្នុងខែ10នេះគឺឆុងខ្លាំងមែនទែនឆុង 100% លើ 100% លើ 100% ទៀតអញ្ចឹងបងប្អូនត្រូវប្រុងប្រយ័ត្នឲ្យខ្លាំងមែនទែនណាចាអ្នកកើតឆ្នាំរោងចាទី1ឆុងប្រចាំខែហើយទី2តារាសាស្ត្រជំងឺចុះចាំរិស័យគាត់ទៀតគាត់អាចនឹងមានជំងឺឈឺធ្ងន់អាចចូល ICU បើស្រាលចូលចាអាចចម្រាក់មន្ទីរពេទ្យ2ថ្ងៃ4-5ថ្ងៃចឹងទៅឬក៏មានការឲ្យគាត់ប្រវត្តិចិត្តមានអ្វីឲ្យគាត់ឈឺក្បាលវើមុខតក់ពោះធ្វើឲ្យគាត់ធុញថប់អត់សុខចិត្តអញ្ចឹងណាចាចាអញ្ចឹងតកតងនឹងអ្នកកើតឆ្នាំរោងជំរាបសួរអ្នកគ្រូចាជំរាបសួរអូនសំឡាញ់ផលប៉ុនខ្ញុំមានជំរាបសួរអូនសៀអ្នកគ្រូផងអូនចាអញ្ចឹងអ្នកកើតឆ្នាំរោងប្រចាំខែ10នេះគឺអត់ល្អទេរាសីរបស់គាត់ណាត្រឡប់មកវិញគឺ
មិនល្អសោះតែម្ដងគឺទី1គាត់ឆុងប្រចាំខែរាសីគាត់ឆុងជាមួយនៅខែ10ស្រាប់ផងមកតារាសាស្ត្រជំងឺចោះចង់រាសីគាត់ទៀតអញ្ចឹងគាត់អាចនឹងមានជំងឺឈឺស្កាត់អាចនឹងមានបញ្ហាតាក់ទងនឹងមុតរបួសស្នាមបាក់បែកឬក៏គ្រោះថ្នាក់អ្វីមួយអញ្ចឹងបងប្អូនត្រូវប្រុងប្រយ័ត្នគ្រប់ជ្រុងជ្រោយអ្នកកើតឆ្នាំរោងនៅក្នុងខែ10ណាចាអញ្ចឹងអ្នកកើតខែឆ្នាំរោងត្រឡប់មកវិញគឺអត់ល្អសោះតែម្ដងអញ្ចឹងតិចតិចអ្នកគ្រូនឹងប្រាប់ពីវិធីកែឆុងកែសួយបែបម៉េចប្រចាំខែ10ហើយយើងធ្វើបែបម៉េចដើម្បីឲ្យរាសីរបស់យើងនឹងកុំឲ្យវាចាគេហៅថាជួបអ្វីទៅវាជួបធ្ងន់ធ្ងរហើយបើសិនជាបងប្អូនណាគាត់ចង់សើមរាសីធំតាក់តងនឹងអ្នកឆ្នាំទាំង12បងប្អូនណាចាការសើមរាសីធំទៅបីតម្លៃវាខ្ពស់ក៏ពិតមែនក៏ប៉ុន្តែបងប្អូនសើមតែម្ដងគឺអស់មួយជីវិតអត់បាច់ធ្វើជាលើកទី2ធ្វើតែម្ដងគឺមួយជីវិតតែម្ដងអញ្ចឹងបានការរៀបកងសួយផ្ទះហេតុអីបានទីមទីឲ្យការរៀបកងសួយផ្ទះតម្រូវឲ្យគ្រូចុះទៅដល់ផ្ទះភ្ញៀវហេតុអីបានតម្រូវយកតម្លៃខ្ពស់ដោយសារអីបងប្អូនដោយសារការរៀបកងសួយរៀបម្ដងគឺមួយជីវិតតែម្ដងអត់បាច់រៀបម្ដងទៀតចាអញ្ចឹងណាចាតោះឥឡូវแชร์ឡើងបន្តបងប្អូនណាចាតោះแชร์ឡើងបងប្អូនបន្តដល់អ្នកកើតឆ្នាំម្សាញ់អញ្ចឹងអ្នកកើតឆ្នាំម្សាញ់ប្រចាំខែ10ចាអ្នកកើតឆ្នាំម្សាញ់ប្រចាំខែ10អាចមានជំងឺឈឺស្កាត់แชร์ហើយអ្នកគ្រូចាអរគុណច្រើនអូនសំឡាញ់អរគុណច្រើនចាអញ្ចឹងអ្នកកើតឆ្នាំម្សាញ់អាចនឹងមានជំងឺឈឺស្កាត់អាចនឹងមានចាគេហៅថាមានគ្រោះថ្នាក់មានការប៉ះពៀមានការគេហៅថាឈឺចិត្តឈឺចាប់អាចនឹងឲ្យបងប្អូនឈឺមិនថាមុតនឹងរបស់ស្រួចមិនថានឹងអ្វីឲ្យយើងមានជំងឺណាបងប្អូនចាអញ្ចឹងរាសីអ្នកកើតឆ្នាំម្សាញ់ក៏អត់ល្អដែរចានៅក្នុងខែ10នេះប្រយ័ត្នឲ្យមែនតើតាក់ទងនឹងជំងឺឈឺស្កាត់ចាអាចនឹងមានជំងឺឈឺស្កាត់ណាអ្នកកើតឆ្នាំម្សាញ់មិនថាស្រីប្រុសចាស់ក្មេងភេទទី3បងប្អូនអញ្ចឹងបងប្អូនប្រុងប្រយ័ត្នថែទាំសុខភាពឲ្យបានច្រើនចាថែទាំសុខភាពបានច្រើនណាស់បងប្អូនតាក់ទងនឹងអ្នកកើតឆ្នាំម្សាញ់ចាត្រឡប់មកវិញបាននេះអ្នកកើតឆ្នាំម្សាញ់នៅក្នុងខែ10នេះគឺអត់ល្អទេចាអត់ល្អទេណាចាតោះឥឡូវបន្តដល់អ្នកកើតឆ្នាំម៉ូមីចាអ្នកកើតឆ្នាំម៉ូមីរាសីកាលពីខែមុនចាខែឆ្នាំវកដល់ខែ10ចាចាចាំសិនអូនឡាញសៀអ្នកគ្រូផងអូនណាចាចូលមើលឡាយរបស់អ្នកគ្រូហ្នឹងសូមជួយសៀសុខស្ដីអ្នកគ្រូចាសុខស្ដីពេជ្រពលឺសុខស្ដីអូនសម្លាញ់សុខស្ដីចាតើបងប្អូនแชร์ឡើងបន្តដល់អ្នកកើតឆ្នាំមមីយ៉ាងណាបងប្អូនចាអ្នកកើតឆ្នាំមមីប្រចាំខែ10ចាអ្នកកើតឆ្នាំមមីប្រចាំខែ10រាសីរបស់គាត់តាក់ទងនឹងចៅអាចនឹងមានចៅលួចចៅឆក់ចៅប្លន់ចៅប៉ងឬក៏មានការបាត់បង់ទ្រព្យរបស់បាត់បង់លុយកាក់មីសប្រាក់បាត់បង់អ្វីដែលជារបស់យើងចាអញ្ចឹងអ្នកកើតឆ្នាំមមីត្រូវតែប្រុងប្រយ័ត្នត្រូវតែខែរបស់របរប្រុងប្រយ័ត្នតាក់ទងនឹងការបើកបរកបោកលុយឡានម៉ូតូលុយមាសប្រាក់ទ្រព្យសម្បត្តិដើរទៅណាមកណាកុំដាក់ទ្រព្យសម្បត្តិតាមខ្លួនច្រើនពេកកុំដាក់លុយកាក់តាមខ្លួនច្រើនពេកការស្វីកបោកយួរកបោកអីប្រយ័ត្នប្រយែងនេះមែនតើអ្នកកើតឆ្នាំ8អាចនឹងមានគេខ្លែងបន្លំជំរាបសួរអ្នកគ្រូចាជំរាបសួរអូនសំឡាញ់ជំរាបសួរជួយแชร์អ្នកគ្រូផងណាចាជួយแชร์អ្នកគ្រូផងអញ្ចឹងតាក់ទងអ្នកដែលកើតក្នុងឆ្នាំ8ក្នុងខែ10នេះអ្នកកើតឆ្នាំ8រាសីនៅក្នុងខែ10នេះអត់ល្អទេតាក់ទងនឹងមានចៅប៉ងទុករួចជាស្រេចមានអ្នកកំណត់អាក្រក់ប៉ងទុករួចជាស្រេចមានការឆក់ប្លន់មានការលួចការបោកប្រាស់ការខ្លែងបន្លំការកັບកេងការចង់បានការចង់បានផលប្រយោជន៍ពីបងប្អូនចា
ចាដឹងបងប្រុសចាសុខស្ដីអ្នកគ្រូដឹងបងប្រុសសុខស្ដីចាចាតើបងប្អូនចាបន្តណាចាអញ្ចឹងតាក់ទងនឹងអ្នកកើតឆ្នាំមមីប្រចាំខែ10នេះឬសេអល្អទេអ្នកកើតឆ្នាំមមីប្រចាំខែ10តាក់ទងនឹងការទុកដាក់លុយកាក់ទ្រព្យសម្បត្តិលុយផ្ទះចាឡានចាអាចមានចោរគាត់ទេអាចនឹងមានការឆក់ប្លន់ទ្រព្យសម្បត្តិអាចនឹងមានការឆោបោកអាចនឹងមានការក្លែងបន្លំអាចនឹងមានការក្បត់គ្នាអាចនឹងមានការចាលួចឆក់ប្លន់ចាបងប្អូនប្រយ័ត្នទាំងក្រៅផ្ទះហើយប្រយ័ត្នទាំងអ្នកក្នុងផ្ទះផងមិនមែនប្រយ័ត្នតែក្រៅផ្ទះទេណាបងប្អូនចាព្រោះឯងមានភ្ញៀវដែលគាត់អ្នកគ្រូមើលឲ្យកាលពីខែមុននេះខែ9នេះគាត់ប្រយ័ត្នតែក្រៅផ្ទះគាត់ដើរទៅណាមកណាអូយក្បោបគាត់ទៅស្ពាយអញ្ចឹងបងប្អូនគាត់ក្តៀតគាត់ដើរទៅណាគាត់ក្តៀតអូឡានម៉ូតូក៏ប្រយ័ត្នបងប្អូនណាអ្នកផ្ទះលួចគ្នាឯងអានេះគេហៅចោលមកចោលបែងណាចាចោលមកចោលបែងតើអញ្ចឹងបងប្អូនចាតែផ្ដាំសេះហាបតណាចាដោយសារអីរិស័យប្រចាំខែ10នៅក្នុងប្រហែលថ្ងៃនេះទៀតដល់ហើយបងប្អូនចាឆ្នាំទាំង12ប្រចាំខែ10ណាចាអញ្ចឹងតាក់ទងនឹងអ្នកកើតឆ្នាំចាមមីត្រឡប់មកវិញគឺអត់ល្អទេចាអញ្ចឹងអ្នកកើតឆ្នាំមមីរិស័យរបស់ខ្លួនឯងប្រយ័ត្នតាក់ទងនឹងចោលចាអគារស្រ័យណាមិនថាតាក់ទងនឹងប្តីប្រពន្ធកូនចៅញាតិសន្តានយើងទេក៏យើងត្រូវប្រុងប្រយ័ត្នដែរចាព្រោះអីយើងមើលអត់ដឹងថាមកពីខាងណាទេចាគាត់តែដឹងថារិស័យបងប្អូនជួបបែបហ្នឹងណាចាឆ្នាំរោង47អ្នកគ្រូឆ្នាំរោងឆុងខ្លាំងណាស់នៅក្នុងខែ10នេះណាលីទីទីប្រុងប្រយ័ត្នមែនទេណាអនឡាញឆុងណាស់ខែ10នេះអ្នកកើតឆ្នាំរោងអាចនឹងឆុងទី1ឆុងប្រចាំខែហើយអាចនឹងមានជំងឺទៀតអូនប្រយ័ត្នមែនទេណាអញ្ចឹងអ្នកកើតឆ្នាំរោងអ្នកគ្រូប្រកាសម្ដងទៀតអ្នកកើតឆ្នាំរោងគឺឆុងខ្លាំងព្រោះអីខែ10នេះគឺជាខែចាខែចអញ្ចឹងចជាមួយរោងឆុងខ្លាំងណាស់យើងបងប្អូនប្រយ័ត្នមែនទេណាចាអញ្ចឹងកាក់តើនៅក្នុងខែចា10នេះរិស័យអ្នកកើតឆ្នាំរោងគឺយ៉ាក់ខ្លាំងនិយាយតែម្ដងចាអញ្ចឹងណាចាអំបញ្ញមិញអ្នកគ្រូដល់ឆ្នាំមមីហើយហើយអញ្ចឹងតាក់ទងនឹងអ្នកឆ្នាំមមីត្រឡប់មកវិញគឺអត់ល្អទេគឺមានចោលដូចចោលឆក់ចោលប្លន់មានការកឹបកេងមានការខ្លែងបន្លំមានការចង់បានមានការលួចមានការគិតអ្វីមិនល្អចំពោះយើងអញ្ចឹងណាបងប្អូនចាតោះឥឡូវបន្តដល់អ្នកកើតឆ្នាំមមែចារាសីអ្នកកើតឆ្នាំមមែចាក្នុងខែ10នេះគឺល្អដល់កំពូលល្អផុតលេខតែម្ដងណាអ្នកគ្រូអបអសាទរអ្នកកើតឆ្នាំមមែផងអ្នកកើតឆ្នាំមមែគឺរាសីល្អខ្លាំងណាស់ចាអ្នកកើតឆ្នាំមមែគិតអីក៏បានដូចចិត្តបងអីក៏បានដូចចិត្តចាគេហៅថាគិតអីបាននឹងណាប្រាថ្នាបែបម៉ាគឺមកបែបហ្នឹងហើយចាអញ្ចឹងបងប្អូនប្រាថ្នាល្អល្អកុំប្រាថ្នាអាក្រក់ទី1ទី2គិតល្អល្អកុំគិតអាក្រក់កុំគិតអ្វីដែលអវិជ្ជមានគិតអ្វីដែលល្អល្អគិតអ្វីដែលវិជ្ជមានឆ្នាំរកា30ចាំសិនឆយសូម៉ាលីចាំសិនអូនឡាញដល់ឥឡូវណាដល់ឥឡូវអូនអញ្ចឹងសម្រាប់អ្នកកើតចាឆ្នាំចាម៉មែគឺល្អខ្លាំងនៅក្នុងខែ10នេះល្អផុតលេខតែម្ដងមានកិត្តិយសមានកេរឈ្មោះមានភាពល្បីល្បាញមានភាពល្បីរន្ទឺមានអ្នកឲ្យតម្លៃមានអ្នកលើកកិត្តិយសលើកកេរឈ្មោះចាមានលុយមានទ្រព្យមានសម្បត្តិអ្វីដែលល្អល្អចូលជុំទឹះណាបើន័យថាសរុបទីក្តីមកអ្នកកើតឆ្នាំម៉មែគឺល្អខ្លាំងចាអបអសាទរអ្នកកើតឆ្នាំម៉មែអ្នកណាឆ្នាំម៉មែចាអ្នកណាឆ្នាំម៉មែចាខមមិនម្នាក់មួយមកចាសាធុសាធុម្នាក់មួយមកបងប្អូនចាព្រួយអ្នកកើតឆ្នាំម៉មែរិស័យកប់ពពកល្អខ្លាំងនៅក្នុងខែ10អញ្ចឹងបងប្អូននៅក្នុងខែ10នេះបើសិនជាបងប្អូនមានអ្វីជំពាក់ពាក់វិននៅក្នុងខែ9នេះខែ10បងប្អូននឹងរួចឆ្លាស់នឹងរួចឆ្លាស់ណាចា
មានអ្វីដែលល្អកើតឡើងដែលបងប្អូនគេហៅថាសុបាយចិត្តគិតអ្វីគេថាស្រស់ស្រាយចាគិតអ្វីទៅស្រស់ស្រាយជួយយើងជួយអ្វីដែលល្អល្អអញ្ចឹងណាបងប្អូនចាតោះឥឡូវបន្តដល់អ្នកកើតឆ្នាំវកក្នុងខែ10ចាអ្នកកើតឆ្នាំវកនៅក្នុងខែ10នេះក៏ល្អដែរប៉ុន្តែបានត្រឹមតែ 50% ទៅថា 50% អញ្ចឹងបានហើយចាឲ្យ 60 ដាក់ឲ្យទៀតត្រៃនិយាយលេងបងប្អូនចាអញ្ចឹងត្រឡប់មកវិញអ្នកដែលកើតចាចាអ្នកដែលកើតឆ្នាំចាវកគឺក្នុងខែ10នេះគឺល្អ 50% ណាបានទេថាល្អដែរ 50% បងប្អូនចាអូអ្នកកើតឆ្នាំមីចេញមកមកបែចេញមកអ្នកណាសាធុសិតទៅមកបែទាំងអស់ចាយើងសាធុយកល្អបងប្អូនដោយសារឫស្សីយើងល្អមិនអញ្ចឹងណាចាចាហើយបើរិស្សីអត់ល្អតែទីអ្នកគ្រូនឹងប្រាប់ពីវិធីកែឆុងតើបងប្អូនកែឆុងបែបណាដើម្បីលើករិស្សីយើងឲ្យត្រឡប់មកវិញណាចាព្រោះអីបងប្អូនដែលគាត់មើលឡាយរបស់អ្នកគ្រូគឺគាត់ទី1គាត់បានដឹងហើយទី2បានវិធីកែឆុងបងប្អូនមើលឡាយរបស់អ្នកណាផ្សេងអ្នកគ្រូអត់ដឹងទេមិនដឹងគេប្រាប់បងប្អូនកែបែបមិនទេរៀបចំរិស្សីបែបមិនអ្នកគ្រូអត់ដឹងទេណាតែបើសម្រាប់ជាមួយអ្នកគ្រូអ្នកគ្រូនឹងប្រាប់ចាខ្ញុំឆ្នាំវកអ្នកគ្រូអូពេជ្រពលឺឆ្នាំវកល្អ 50% អញ្ចឹងអូនប្រយ័ត្នតាក់តឹងនឹងការបាត់បង់លុយកាក់ទ្រព្យសម្បត្តិណាអូន 50% ទីគឺល្អអត់អីទេ 50% លេខអូនគឺអូនគេហៅថាជ្រែងអូនចាំមហន្តរាយ 50% ចាំលេខល្អ 50% អញ្ចឹងអ្នកកើតឆ្នាំវករិស័យឆ្នាំវកគឺល្អ 50% បើបងប្អូនធ្វើអ្វីក៏ដោយកុំភ្លេចភ្លាំងកុំភ្លេចស្មារតីធ្វើអ្វីក៏ដោយតាំងគោលចំហឲ្យច្បាស់លាស់ធ្វើអ្វីក៏ដោយកុំរបៀបលេងសើចច្រើនពេកធ្វើអ្វីក៏ដោយព្យាយាមច្បាស់លាស់ព្យាយាមធ្វើអ្វីក៏ដោយគេហៅថាមានគោលការណ៍មានចាគេហៅថាមានគោលការណ៍ហើយគេហៅអូចាសាធុសាធុមីគ្រូចាចាមានគោលការណ៍ហើយមានតួនាទីមានមុខចំនួនអីឲ្យច្បាស់លាស់គិតអ្វីសុំឲ្យច្បាស់លាស់បងប្អូននឹងជោគជ័យខ្លាំងខ្ញុំឆ្នាំជូតអូឆ្នាំជូតនិយាយអ្នកកើតឆ្នាំជូតចាអត់អត់ទៅល្អទេណាទី1ឆុងហើយទី2អ្នកកើតឆ្នាំជូតតារាសាស្ត្រលុយចុះចំគាត់អាចនឹងមានការចំណាយលុយច្រើនបើគាត់ហ៊ានភ្លេចធ្វើប្រហែសណាមិញនឹងដល់អ្នកកើតឆ្នាំវកត្រឡប់មកវិញអ្នកកើតឆ្នាំវកល្អ 50% បើបងប្អូនប្រុងប្រយ័ត្នបានអាចឡើងដល់70ទៅ 80% តែបើបងប្អូនប្រុងប្រយ័ត្នមិនបានទេបញ្ហាមកទេបងប្អូនអា 50% ស្រួលស្រួលទទួលយកបានទៀតអញ្ចឹងណាបងប្អូនចាអញ្ចឹងកតាមនុស្សយើងត្រូវតែឲ្យមានត្រូវតែឲ្យខ្លាំងកតាមនុស្សខ្លាំងបែបម៉េចណាទី1បងប្អូនត្រូវឧស្សាហ៍ព្យាយាមចាទី2កុំធ្វើប្រហែសទី3បងប្អូនបើមិនជឿកុំប្រមាថណាបងប្អូនខ្លះអើមិនជឿទេគាត់រៀនស្អីស្អីស្អីណាបងប្អូនប្រយ័ត្នទៅជួបគឺធ្ងន់តែម្ដងចាព្រោះអីបែបហ្នឹងគាត់ជួយចិត្តរអ្នកដែលអត់ជឿអើចាចាតើតើនឹងផងស្អីអត់ឲ្យយើងជឿទេក៏ប៉ុន្តែអ្នកអត់ជឿគឺជួបលឿនចាហើយបងប្អូនហ៊ានតែបំពេញគឺមកផ្លឹបតែម្ដងណាបាទចាបានទេតើឥឡូវតាក់ទងនឹងអ្នកកើតឆ្នាំរកាចាទី1អ្នកកើតឆ្នាំរកាទី1ណាទី2អ្នកផ្ទះបែរមុខទៅទិសខាងលិចចាប្រយ័ត្នណាទី1អ្នកកើតឆ្នាំរកាបងប្អូនអញ្ចឹងតារាសាស្ត្រចាមហន្តរាយចុះចំអ្នកកើតឆ្នាំរកាអញ្ចឹងអ្នកកើតឆ្នាំរកានៅក្នុងខែ10នេះបើមានរឿងធំបើមានគ្រោះធំបើមានបញ្ហាធំបើមានខាតបងធំអញ្ចឹងសរុបសេចក្តីត្រឡប់មកវិញអ្នកកើតឆ្នាំរកាគឺអាក្រក់ខ្លាំងអញ្ចឹងបងប្អូនអ្នកដែលកើតឆ្នាំរកាប្រុងប្រយ័ត្នឲ្យខ្លាំងបំផុតនៅក្នុងខែ10នេះណា
អ្នកកើតឆ្នាំរកានៅក្នុងខែ10នេះអាចនឹងមានជួបគ្រោះមហន្តរាយអាចនឹងមានការខាតបង់អាចនឹងមានការវិវាទបែកបាក់ឈ្លោះប្រកែកទាស់តែងខ្វែងគំនិតអាចនឹងមានបាត់បង់អាចមានខូចប្រយោជន៍ចាគឺជួបធំជួបធ្ងន់ធ្ងរអញ្ចឹងបងប្អូនដែលកើតឆ្នាំរកាត្រូវប្រុងប្រយ័ត្នឲ្យខ្លាំងបំផុតហាមធ្វើអ្វីដែលធំធំហាមបញ្ចេញឈ្មោះបោះសម្លេងហាមវិនិយោគទុនអីឲ្យសោះហាមបង្កចំនួនហាមជជែកហាមរឹងរូសហាមគិតអ្វីដោយអតនោម័តដោយខ្លួនឯងប្រយ័ត្នជួបគ្រោះធំជួបរឿងធំជួបបញ្ហាធ្ងន់ធ្ងរដោយរើបំរាស់មិនរួចប្រយ័ត្នឲ្យមែនតើអ្នកកើតឆ្នាំរកាវិស័យខែ10នេះគឺអត់ល្អទេចាគឺបញ្ហាមកត្រួតលើត្រួតយ៉ាងណាអ្នកកើតឆ្នាំរកាគឺអធិស្ឋានអាក្រក់ខ្លាំងណាស់ចាតារាសាមហន្តរាយចុះចំវិស័យគាត់តែដងចាធ្វើឲ្យគាត់ខ្លាយជាមនុស្សកាយចម្លែកមួម៉ៅចម្លែកធ្វើឲ្យគាត់ធិញថប់ចម្លែកចាអញ្ចឹងតាកតងអ្នកកើតឆ្នាំរកាក្នុងខែ10នេះត្រឡប់មកវិញគឺអាក្រក់ខ្លាំងបងប្អូនអ្នកកើតឆ្នាំកាគឺប្រុងប្រយ័ត្នណាបន្តិចទៀតអ្នកគ្រូនឹងប្រាប់ពីវិធីកែឆុងកែសើយសម្រាប់ឆ្នាំទាំង12តែដងចាហើយបើសិនជាបងប្អូនចង់សើមរិស័យធំឲ្យរិស័យខ្លួនឯងនឹងការរកស៊ីឡើងមិនចោះត្រឡប់ទៅវិញធ្វើអ្វីក៏ដោយដូចចិត្តដែលយើងបងតុកបងប្អូនអាចសើមរិស័យធំបានសើមតែម្ដងគឺអស់មួយជីវិតតែម្ដងចាប់ហើយឆុងរហូតអ្នកគ្រូអូនឆ្នាំអូនមកចឹងឆ្នាំអូនឆ្នាំអីគេវិញអ្នកគ្រូមិនដឹងអូនណាឆុងរហូតរិស័យរបស់ម្នាក់គឺមានខែខ្លះឡើងខែខ្លះចុះខែអ្នកខ្លះគាត់ចុះឡើងពីរខែជាប់គ្នាក៏មានដែរចឹងណាចាហើយតាក់ទងនឹងអំបិលហេមឡៃនេះបងប្អូនកំងអ្នកគ្រូព្រឹកមិញនេះក៏ដោយបងប្អូនណាអញ្ចឹងបងប្អូនអំបិលហេមឡៃនៅអាចដាក់បានគ្រប់ឆ្នាំទាំង12ដាក់បានគ្រប់ផ្ទះទាំងអស់ដាក់បានគ្រប់ខែទាំងអស់ចាព្រោះអីអ្នកគ្រូបានបងលុយរៀនមេរៀនឆ្នាំ2023រួចជាស្រេចហើយជាស្ថាពរហើយអញ្ចឹងបងប្អូនការកែឆុងនឹងអំបិលហេមឡៃបងប្អូនណាកែបាន 100% ណាបងប្អូនកែបាន 100% អញ្ចឹងបងប្អូនណាចង់កែឆុងឧថោបងប្អូនកែក្នុងឆ្នាំហ្នឹងណាដល់ពេលឆ្លងចូលឆ្នាំ2023ក៏នៅតែកែបានហើយបងប្អូនមានទិសដែលត្រូវដាក់ណាចាដាក់លើតំបូលទូក៏បានដាក់លើទូចានទូកៅអីទូអីក៏បានសំខាន់ឲ្យតែត្រូវទិសអញ្ចឹងណាមិនចាំបាច់ថាដាក់កណ្ដាលផ្ទះមួយផ្នែកទេចាមិនចាំបាច់ថាអូអូអូដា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 អូនប្រយ័ត្នណាអូនអូនឆុងខ្លាំងណាស់ណាក្នុងខែ10នេះអូនប្រយ័ត្នណាអូនម្លាញ់ប្រយ័ត្នឲ្យមែនតើខ្ញុំឆ្នាំមមែម៉ែគ្រូអស់ឆ្នាំមមែអ្នកគ្រូ32មមែល្អខ្លាំងណាស់អូនម្លាញ់មមែល្អដល់មេឃណាចាល្អដល់មេឃតោះឥឡូវបន្តដល់អ្នកកើតឆ្នាំចរអ្នកកើតឆ្នាំចររិស័យក្នុងខែនេះចាក៏មិនសូវល្អដែរអាចនឹងមានជំងឺឈឺស្កាត់ចាអាចនឹងមានបញ្ហាខ្លះខ្លះ50-50ណាចាអ្នកដែលកើតឆ្នាំចាចរចាអញ្ចឹងអ្នកកើតឆ្នាំចររិស័យនៅក្នុងខែនេះក៏អត់សូវល្អដែរចាអ្នកកើតឆ្នាំចរណាចាចុះរោងអ្នកគ្រូចារោងក៏ឆុងខ្លាំងណាអូនរោងឆុងប្រចាំខែហើយតារាសាស្ត្រជំងឺចុះចំគាត់ទៀតរោងណាអូនម្លាញ់អញ្ចឹងអ្នកកើតឆ្នាំរោងអូនប្រុងប្រយ័ត្នឲ្យខ្លាំងបំផុតណាអូនអ្នកកើតឆ្នាំរោងគឺខែនេះខែចរអញ្ចឹងខែ10នេះគេហៅថាខែចរអញ្ចឹងក្នុងឆ្នាំរោងនេះចាវាឆុងជាមួយនឹងចរអញ្ចឹងអូនថ្ងៃទី1អូនឆុងប្រចាំខែស្រាប់ហើយទី2តារាសាស្ត្រចាជំងឺចុះចំអូនទៀតអូននឹងមានការឈឺស្កាត់តាក់ទងនឹងជំងឺឈឺស្កាត់តាក់ទងនឹងគេហៅថាការមានរបស់មុតស្រួចមុតអាចនឹងមានបញ្ហាអាចនឹងឲ្យអូនមានអារម្មណ៍ក្តៅក្រហាយអត់សំណុកសុខស្រួលក្នុងខ្លួនចឹងណាអូនចាលីងខ្ញុំឆ្នាំរកាពេលណារួចទៅអត់សប្បាយក្នុងចិត្តសោះអូននៅក្នុង
ត្រូវខែ10នេះគឺពេញមួយខែអូនណាអូនក៏ផ្ដោតពេកអូនទោះបីថាអារម្មណ៍បែបណាបែបណាអូនចាទី1បើសិនជាអូនចង់ឲ្យរិស័យអូនឆាប់ឡើងលឿនឡើងវិញទី1បងប្អូនទាំងអស់ឆ្នាំទាំង12អាចរៀបមើលហេម្លៃបានចាអ្នកគ្រូប្រាប់ដាក់នៅជ្រុងណានៅទីផ្ទះយើងគឺបន្ទប់គេងយើងក៏បានដែរដាក់នៅក្នុងផ្ទះយើងក៏បានដាក់នៅក្នុងបន្ទប់គេងយើងក៏បានដើម្បីទី1បញ្ជាអាតារាសាអបមង្គលកុំឲ្យវាចូលចុះក្នុងរិស័យយើងអញ្ចឹងអាតារាសាអបមង្គលក្នុងខែនេះវាចុះចំឆ្នាំរកាតែម្ដងអញ្ចឹងអ្នកកាឆ្នាំរកាគឺជួបរឿងធ្ងន់ធ្ងរជួបបញ្ហាធំចា៎តកតងនឹងការទូទាយប្រចាំខែមិនមែនទូទាយបងប្អូនភ័យមិនមែនទូទាយបងប្អូនពិបាកចិត្តក៏ប៉ុន្តែអ្នកគ្រូចង់ឲ្យដំណឹងឲ្យបងប្អូនដឹងមុនកុំឲ្យបងប្អូនដើរទៅអធិស្ឋានឧទ្ធរថាខាងមុខមានអញ្ចឹងយើងដើរនឹងបាត់ភ្នែកយើងអត់ដឹងថាមានអញ្ចឹងចៃដំយើងដើរទៅដល់អញ្ចឹងវាអនុលើយើងទៅមិនទៅអានឹងអញ្ចឹងចាឬក៏ខាងមុខមានជ្រោះប៉ុន្តែធម្មតាពេលដែលយើងអត់ដឹងដូចយើងដើរបាត់ភ្នែកបងប្អូនយើងបាត់ភ្នែកយើងដើរយើងមានជ្រោះយើងធ្លាក់ជ្រោះព្រឹបទៅមិនវិវអានឹងក៏ដូចគ្នាដែរអញ្ចឹងនៅពេលដែលអ្នកគ្រូទូទាយបងប្អូនទូទាយអ្នកគ្រូទូទាយឲ្យកំភៃក្រំតែថាបងប្អូនបង្ការបែបណាបញ្ជាបែបណាទប់ស្កាត់បែបណាធ្វើចិត្តបែបណាដើម្បីឲ្យយើងជៀសផុតនៅបញ្ហាហ្នឹងទី1បងប្អូនកុំអំបិលហេតុម្លៃនឹងរៀបមិនទៅអ្នកគ្រូចារៀបនៅក្នុងផ្ទះអូនសំខាន់អូនឆ្នាំរកាឲ្យអូនកើតថ្ងៃអីខែអីអញ្ចឹងណាអូនឲ្យឈ្មោះអីអញ្ចឹងណាចាអូនចង់រៀបអូនឆាប់ចូលភេកអ្នកគ្រូបានណាចាចាការរៀបអំបិលហេតុម្លៃទី1គឺរៀបបញ្ជាឆុងបញ្ជាសយសម្រាប់ឆ្នាំទាំង12តែម្ដងណាចាតាក់តងនឹងអំបិលហេតុម្លៃអំបិលហេតុម្លៃលក់មិនអ្នកគ្រូជួយឆាប់ចូល account Facebook អ្នកគ្រូតិចទេណាអឿនជីវ័នចាខ្ញុំឆ្នាំមមែហេងខ្លាំងអូនម្លាញ់អូនសួរអ្នកគ្រូខាងលើមិញតែអូនហេងណាមមែចាបងប្អូនចង់បានអំបិលហេម្លៃខាងអ្នកគ្រូបងប្អូនអាចឆាតចូលពេចបានណាព្រោះមានភ្ញៀវវត្តទិញយកពីអ្នកគ្រូទៅលក់វិញច្រើនអ្នកអញ្ចឹងបងប្អូនអ្នកគ្រូបងប្អូនឃើញអ្នកគ្រូដែរលក់អវ៉ាន់នេះក៏ឲ្យអ្នកគ្រូដែរប្រកាសជាសាធារណៈដែរអត់ដែរទេបងប្អូនចាកំរប្រកាសជាសាធារណៈដោយសារអីដោយសារបងប្អូនខ្លះក៏យកទៅលក់វិញគាត់លក់អាចតម្លៃលើអ្នកគ្រូខ្លះចឹងទៅដោយសារអីគាត់ត្រូវការយកចំណេញទី1ទី2ចាគាត់មានវត្ថុមង្គលអីថែមផ្សេងអីអញ្ចឹងទៅណាបងប្អូនចាអញ្ចឹងតើតើបើហេតុម្ល៉េះມັນថ្លៃប្រមាណទេបងប្អូនល្មមមកបងប្អូនរៀបបានហើយបងប្អូនរៀបទៅឆ្លងឆ្នាំទៅក៏យើងនឹងអាចប្រើបានបន្តអានឹងអញ្ចឹងណាចាអញ្ចឹងតោះបន្តណាបងប្អូនអ្នកកើតឆ្នាំថោះខែ7ឆ្នាំថោះរាសីខែ10ខែក្រោយនេះគឺល្អអត់អីទេក៏ប៉ុន្តែប្រយ័ត្នតាក់ទងនឹងជំងឺខ្លះខ្លះទៅណាអាចមានជំងឺឈឺស្កាត់ឬអីអ្នកកើតឆ្នាំថោះល្អបាន50-70%អញ្ចឹងណាបងប្អូនចាតាំងអញ្ចឹងបន្តដល់អ្នកកើតឆ្នាំចាចអំបញ្ញមិញនេះឆ្នាំចតាក់ទងនឹងចាជំងឺឈឺស្កាត់មានខ្លះខ្លះចាជួបរឿងដែលមិនល្អខ្លះខ្លះចាមិនតែជួបរឿងល្អច្រើនហើយបើបងប្អូនធ្វើខ្លួនសុបាយសុបាយចាបកឧបសគ្គទៅឲ្យបានមិនថាកិច្ចការងារធំតូចប៉ុណ្ណាក៏ដោយបងប្អូនធ្វើអ្វីក៏ដោយត្រូវយកចិត្តទុកដាក់ចាយកចិត្តទុកដាក់ត្រូវធ្វើដោយការតាំងចិត្តដោយភាពអត់ធ្មត់ចាដោយសតិបញ្ញាអញ្ចឹងបងប្អូនឆ្នាំទាំង12មិនថាបងប្អូនឆុងមិនថាបងប្អូនមានលៀបមិនថាបងប្អូនហេងសុយបញ្ហាបែបណាក៏ដោយបងប្អូនទី1ត្រូវមានសតិកុំអត់សតិចាធ្វើអ្វីក៏ដោយត្រូវតែមានសតិពេលដែលមានសតិការងារអ្វីច្បាស់ស្រាយចេញទី2បងប្អូនត្រូវតែធ្វើអ្វីក៏ដោយដោយការតាំងចិត្ត
ចាដោយការតាំងចិត្តណាចុះអ្នកគ្រូមានវិធីកែឆុងខ្លះអត់សូមជួយប្រាប់ផងមានតើអូនកែឆុងមានអូនមានណាចាកែឆុងគឺរៀបអំបិលហេម្លៃនេះអ្នកគ្រូថាមិញហ្នឹងអូនទី1ណាទី2ចាំចាប់អ្នកគ្រូទូទាយចាប់ឆ្នាំទាំង12សិនចាំអ្នកគ្រូប្រាប់ឲ្យកែបែបបិចបន្ថែមពីលើទៀតណាដឹងតែឆ្នាំខែអត់ធ្វើមិនទៅអ្នកគ្រូអត់ដឹងខែគាត់អីដែរដឹងតែឆ្នាំហើយឈ្មោះក៏បានដែរចាជាងវណ្ណាចាអត់អីទេដឹងតែឆ្នាំក៏រៀបបានដែរអីទេតាក់ទងនឹងអំបិលហេម្លៃណាចាសំខាន់គឺឆ្នាំហ្នឹងឯងគាត់ថាអញ្ចឹងអ្នកគ្រូតែងតែលម្អិតថាសុំថ្ងៃខែឆ្នាំអញ្ចឹងណាក៏ប៉ុន្តែបងប្អូនដឹងត្រឹមណាដាក់ទៅត្រឹមហ្នឹងមកអត់បញ្ហាចាអត់បញ្ហាទេណាចាតម្លៃប្រហែលអំបិលអ្នកគ្រូចាតម្លៃអូនអធិស្ឋានសុំជួយឆាតចូលផេកនេះទៅអូនម្លាញ់ណាដោយសារអីដោយសារអ្នកគ្រូមានភ្ញៀវក៏ទិញពីអ្នកគ្រូលក់បន្តអធិស្ឋានចាអញ្ចឹងណាចាអញ្ចឹងហើយតើតើនឹងពេលអ្នកគ្រូឡាយប្រកាសជាសាធារណៈចែកដល់គេមើលឡាយអ្នកគ្រូគេទិញគាត់ទិញអ្នកខ្លះអាចខឹងអីចឹងទៅណាចាអញ្ចឹងបងប្អូនសូមអធិស្ឋានបងប្អូនអាចឆាតចូលពីអ្នកគ្រូបានសួរព័ត៌មានសិនមុននឹងទិញអត់អីទេណាបងប្អូនចាគាត់ថាអញ្ចេះការទិញពីខាងអ្នកគ្រូពួកអ្នកគ្រូជាគ្រូអញ្ចឹងអ្នកគ្រូដឹងវិធីរៀបចំរៀបបែបម៉េចហើយនៅពេលដែលលើកអំបិលហ្នឹងចេញពីកន្លែងដែលយើងកែឆុងហ្នឹងគេលើកបែបម៉េចវិធីបែបម៉េចគឺមានម៉ាសេតអាវិធីដាក់នោះផ្សេងអាវិធីលើកចេញនេះផ្សេងណាបងប្អូនអត់មានចិត្តដាក់ផ្ដេសផ្ដាសអត់មានចិត្តលើកចេញផ្ដេសផ្ដាសអត់ទេណាវាមានវិធីរបស់គេចាអញ្ចឹងហើយបានថាធ្វើអ្វីក៏ដោយតាក់ទងនឹងគ្រូគ្រូឲ្យតែគ្រូចេះពិតប្រកបបងប្អូនណាជួយបងប្អូនបាន 100% អធិស្ឋានណាចាហើយតើតើនៅបងប្អូនក៏ដើរទៅទិញទៅពីទៅពីប៉ាត់ណាប៉ាត់ណីអធិស្ឋានអ្នកគ្រូអត់អាចប្រាប់បានទេដោយសារអីពេលដែលបងប្អូនរៀបអត់ដឹងថាម៉ោងពេលវេលាណាផងអត់ដឹងទេអញ្ចឹងបងប្អូនខ្លះក៏ទិញគេហើយបងប្អូនមានភ្ញៀវម្នាក់ណាទិញគេហើយណាក៏សួរអ្នកគ្រូក៏ថាតាំងពីរៀបមកប្តីប្រពន្ធគាត់ឆ្លុះគ្នាបងប្អូននិយាយអស់គេបងប្អូនកាប់ចាក់គ្នារាល់ថ្ងៃដល់ពេលអញ្ចឹងគាត់អត់ដឹងធ្វើគាត់ភ័យគាត់ឆាតមកអ្នកគ្រូអ្នកគ្រូថាចង់មុនទិញហេតុអីមិនសួរអ្នកគ្រូទី1ទី2អ្នកគ្រូមានលក់ដែរតើគាត់ថាសួរអ្នកគ្រូហើយប៉ុន្តែចិត្តក្តៅពេកអ្នកគ្រូអើយសួរគាត់ទៅសួរអ្នកគ្រូបានមួយថ្ងៃអ្នកគ្រូអត់ទាន់បានឆ្លើយស្អែកបានអ្នកគ្រូឆ្លើយព្រោះដោយសារគាត់សួរយប់បងប្អូនដល់ពេលព្រឹកឡើងអ្នកគ្រូអត់ទាន់ឆ្លើយទៅតែថ្ងៃត្រង់ដល់ពេលអញ្ចឹងបងប្អូនគាត់ម្នាក់ទៀតនឹងញ័រថាឯងទៅជឿអីគ្រូនឹងឯងទៅទិញនេះទៅប្រកែដូចគ្នាណាយកទៅដាក់មានរឿងដល់ពេលអ្នកគ្រូប្រាប់គាត់ថាមិនដឹងដាក់ម៉ោងពេលវេលាណាគាត់ថាដឹងដែរអញ្ចឹងក៏ឲ្យគាត់រៀបចំបែបមិនយកទៅបោះចោលបងប្អូនគាត់ទិញថ្មីក៏ដាក់បងប្អូនដាក់ឲ្យហេងដល់ឥឡូវហេងដល់ឥឡូវបងប្អូនអំបិលហេងម្លាយអត់បាននេះណាដាក់ខុសគឺ vivo ធំវិញតែម្ដងចាតាំងឥឡូវដល់អ្នកកើតឆ្នាំកុលកូនពៅហើយបន្តិចទៀតប្រចាំខែសម្រាប់ទិសផ្ទះបែរមុខទៅទិសខាងណាហេងបែរមុខទៅទិសខាងណាសួយហើយការរៀបចំកែឆុងបែបណានៅក្នុងទិសផ្ទះនីមួយៗចាកែឆុងបែបណានៅក្នុងទិសផ្ទះនីមួយៗបងប្អូនណាចាអញ្ចឹងតោះបងប្អូនបន្តអ្នកដែលកើតឆ្នាំកុលអញ្ចឹងរាសីអ្នកកើតឆ្នាំកុលប្រចាំខែ10នេះល្អអត់អីទេចាចាប្រចាំខែ10នេះគឺល្អណាបងប្អូនចាអញ្ចឹងតើតោងនឹងឆ្នាំចឆ្នាំកុលចាឆ្នាំកុលគ្រាន់បើជាឆ្នាំចណាឆ្នាំចគឺល្អជាងចាឆ្នាំចល្អជាងណាក៏ថាប្រយ័ត្នតាក់ទងនឹងជំងឺបន្តិចបងប្អូនចាប្រយ័ត្នតាក់ទងនឹងជំងឺឈឺស្កាត់បន្តិចណាចាអញ្ចឹងអ្នកថាឆ្នាំកុលអត់អីទេរិស័យក្នុងខែ10នេះគឺល្អក៏ថាជាប្រយ័ត្នតាក់ទងនឹងជំងឺឈឺស្កាត់តាក់ទងនឹងបញ្ហាតាក់ទងនឹងគេហៅថាជំងឺឬក៏មានគេហៅថាមានអ្វីធ្វើយើងឈឺក្បាលមើលមុខមានរឿងអត់សប្បាយចិត្តណាចាក៏មិនតែអត់អីទេបងប្អូនប៉ុន្តែក៏មានការជួបជុំក៏មានការជួបជុំអញ្ចឹងអ្នកកើតឆ្នាំចហើយនឹងឆ្នាំកោគឺមានការជួបជុំដូចគ្នា2ឆ្នាំនេះណាចា
អាចនឹងមានអ្វីល្អល្អកើតឡើងចំពោះគាត់ច្រើនអញ្ចឹងទៅបានលះអ្នកកើតឆ្នាំកោក៏ល្អអ្នកកើតឆ្នាំចងទោះបីអ្នកកើតឆ្នាំចងល្អបាន 80% ក៏ទ្រពនៃដល់ល្អដែរបងប្អូនណាចាក៏របស់ក្នុងនៃល្អដែរដោយសារអីបាន 80% ហើយនៅពេលដែរក៏តាមមនុស្សយើងកាន់តែខ្លាំងកត្តាមនុស្សគឺភាពឧស្សាហ៍ព្យាយាមអាហ្នឹងហើយកត្តាមនុស្សរបស់យើងគឺជាមនុស្សម្នាក់ដែលរស់នៅស្អាតរស់នៅមានរបៀបរៀបរយសិតសក់អញ្ចឹងអត់មានរបៀបមកស្លៀកលៀមពាក់មកកុំឲ្យស្អុយឆេះឆ្អាតកុំកលីងកលួងកុំអញញ៉ៃមិនដឹងឯណាឯនេះសើមួយម៉ោងសើមួយម៉ោងបបិញបពើងសក់កពីងកត្រឿងស្កាយកញ៉េះកញោខោមិនដឹងឯណាអាយមិនដឹងឯនេះស្បែកជើងឯចប់បងប្អូនណាចាហ្នឹងគេហៅកត្តាមនុស្សទី1ទី2ទៀតបងប្អូនត្រូវតែឧស្សាហ៍ព្យាយាមកុំខ្ជិលកុំច្រអូសបងប្អូនអ្នកមានម្នាក់ម្នាក់មុននឹងគេខ្លាចជាអ្នកមានណាបងប្អូនចាគាត់ប្រឹងណារកបានប្រឹងទុកប្រឹងដាក់ប្រឹងសន្សំចេះគិតគូរហើយមិនខ្ជិលច្រអូសឧស្សាហ៍ព្យាយាមធ្វើអ្វីឲ្យច្បាស់លាស់ធ្វើអ្វីឲ្យចំគោលដៅធ្វើអ្វីឲ្យត្រូវនឹងជំនាញរបស់យើងចាបងប្អូនណាឲ្យត្រូវនឹងជំនាញរបស់យើងចាអ្នកគ្រូខ្ញុំសុំសួរអ្នកគ្រូមួយគេចម្ពាក់លុយគេសងខែណាអូអត់ដឹងទេអូនអើយតាក់ទងនឹងគេចម្ពាក់លុយអូនចាអធិស្ឋៃពេលអូនឲ្យគេខ្ចីមានមើលទេអូនអាពេលគេមិនសងអូនមកសួរអ្នកគ្រូអូនបានឆែករិស័យជាមួយអ្នកគ្រូហើយនៅបើបានឆែករិស័យអូនដឹងប្រចាំខែរបស់អូនបែបណាយចាព្រោះការដឹងប្រចាំខែរបស់អូនអានេះអ្នកគ្រូមើលជាទូទៅសាធារណៈមិនមែនមើលបុគ្គលម្នាក់ម្នាក់ហើយតតមើលបុគ្គលម្នាក់ម្នាក់គាត់ដែរមើល free នៅក្នុងការ live ដែរអូនណាចាគឺមើលចានៅក្នុងចាអូនបង់លុយចាមានលុយឲ្យគេជិះពាក់អូនណាមានលុយគេជិះពាក់ហើយក្រោយអូនមុននឹងឲ្យអ្នកណាជិះពាក់អូនមើលសិនចាឆៃវិស័យមើលសិនបើអូនរកស៊ីខាងកងចំការប្រាក់ណាចាតើឆ្នាំនេះអូនបែបណាចូលឆ្នាំ2021រិស័យយើងបែបម៉េច2022បែបម៉េច2023បែបម៉េចអញ្ចឹងណាចាហើយតកតងនឹងបងប្អូនសុំសួរមួយឆ្នាំមួយឆ្នាំខាខែ10ល្អដែរសុំសួរមួយឆ្នាំខាខែ10ល្អដែរអូនសួរអ្នកណាគេអានឈ្មោះអីស្អីទេអ្នកអាខោងទេសបុកនេះ ANANNA ហើយអាខោងទេសបុកគាត់ត្រឡប់ទៅត្រឡប់មកចខែ10ខែ6ចខែ10ច10ខែ6មិនដែរអូខមមិនមកផ្លែកផ្លែកអានអត់យល់បងប្អូនចាតកតងនឹងបងប្អូនសួរអ្នកគ្រូបើថាចង់ដឹងរិស័យបែបណាបងប្អូនជួយខមមិនឲ្យពេញអសតិចទៅណាចាដល់ពេលអូនស្រីម្នាក់នេះគឺអូនប្រុសអ្នកគ្រូដឹងឯងគាត់ថាគាត់ដាក់មកក៏ដាក់កេះគាត់ដាក់សុំសួរមួយឆ្នាំខាខែ10នឹងល្អដែរហើយគាត់សួរឆ្កយមកហ្មងអាជីស្រីចាបងប្អូនអ្នកគ្រូមិនមែនជាអ្នកវាយរឹកឲ្យមកពីឋានប្រអិនប្រជុំនេះអីទេបងប្អូនប៉ុន្តែអធិស្ឋានក្រុមសិលធម៌ឲ្យមានមកបងប្អូនណាចាបងប្អូនអ្នកគ្រូនិយាយទៅកាន់អ្នកណាក៏ដោយហើយអ្នកណាសិស្សណារៀនជាមួយអ្នកគ្រូក៏ដោយអ្នកគ្រូអត់ចូលចិត្តទេកូនក្មួយក៏ដោយកូនចៅក៏ដោយនិយាយមកតម្រងតម្រងនឹងត្រូវមាត់ហើយអ្នកគ្រូអត់ចូលចិត្តទេចាតោះឥឡូវចាប់ដើមរាសីប្រចាំខែសម្រាប់ទឹះផ្ទះនីមួយនីមួយចារាសីប្រចាំខែសម្រាប់ទឹះផ្ទះនីមួយនីមួយទី1អ្នកគ្រូមើលមុនគេចាផ្ទះដែលមុខទៅទិសខាងកើតញ៉ាតោះផ្ទះដែលមុខទៅទិសខាងកើតបងប្អូនណាខ្លាំងនៅផ្ទះដែលមុខទៅទិសខាងកើតចាខមមិនម្នាក់មួយម្នាក់មួយមកចាពីខែមុនឆុងពេញលំហឹងអ្នកដែលមុខទៅទិសខាងកើតផ្ទះណាចាអ្នកតាដែលមុខទៅទិសខាងកើតខែមុនគឺឆុងពេញលំហឹងចារិស័យប្រចាំខែណាចាអញ្ចឹងផ្ទះដែលបែរមុខទៅទិសខាងកើតក្នុងខែ9នោះអូយឆុងឆុង
ដល់ចូលខែ10នេះល្អអើយល្អចាអញ្ចឹងរៀនសៃអ្នកចាអ្នកគ្រូខ្ញុំឆ្នាំរកា42ឆ្នាំរកាកងឆេងហងអូនឆុងខ្លាំងអូនណាប្រយ័ត្នឲ្យមែនតើគ្រូមហន្តរាយចំរៀនសៃអូនតែម្ដងចាហ្នឹងណាចាអូមិញអ្នកគ្រូថាប្រាប់ការកែឆុងចាឈប់សិនឥឡូវកុំតាន់អានអ្នកកើតអើដល់ផ្ទះបែរមុខទៅកើតកុំតាន់អានឈប់មកផ្លែសិនដែលគ្រូប្រាប់កែឆុងសិនណាអញ្ចឹងតាក់តងនឹងអ្នកកើតឆ្នាំរកានៅក្នុងខែចា10ណាអ្នកកើតឆ្នាំរកានៅក្នុងខែ10បងប្អូនណាអ្នកកើតឆ្នាំរកាហាមឆ្លៀតសម្លៀកបំពាក់ពណ៌ក្រហមជាបងប្អូនបងប្អូនអ្នកកើតឆ្នាំរកានៅក្នុងខែ10ហាមឆ្លៀតសម្លៀកបំពាក់ចាកែឆុងណាហាមឆ្លៀតសម្លៀកបំពាក់ពណ៌ក្រហមពណ៌ស្វាយពណ៌ត្របែកព្រៃពណ៌ផ្កាឈូកពណ៌ការ៉ុតពណ៌ឈាមជ្រូកពណ៌ព្រីងទុំចាពណ៌ផ្ការំចាំងចាចាក់ខ្ចីអីបងប្អូនមិនអោយស្លៀកទេណាក្នុងរយៈនេះនេះពណ៌នេះអ្នកគ្រូក៏ស្លៀកបានដែរគេហៅពណ៌កបោចាក៏ស្លៀកបានដែរណាចាអញ្ចឹងអ្នកកើតឆ្នាំរកាវិធីកែឆុងចាអ្នកកើតឆ្នាំរកាវិធីកែឆុងសម្រាប់អ្នកកើតឆ្នាំរកាទី1បងប្អូនហាមស្លៀកម្លៀមពាក់ដែរអ្នកគ្រូឲ្យអំបាញ់មិញអត់ឲ្យស្លៀកទេចាបងប្អូនណាចាទី1ណាបងប្អូនចាទី1ទី2ទៀតបងប្អូនត្រូវទៅរកស្លឹកក្រូចថ្លុងឲ្យបាន9ស្លឹកផ្លែក្រូចសើច7ផ្លែផ្លែក្រូចសើចយកមកពុះជា2ដូចក្រូចឆ្មាយើងមកចាពុះជា2ពុះទៅតឹងផ្លែក្រូចមកចំបាច់យកទឹកដាក់ចូលក្នុងប៉ោបេត្រូណាបោះសបកក្រូចចូលប៉ោបេត្រូដាក់អំបិលគ្រួស2ក្តាប់ដៃមិនមែនដាក់មួយក្តាប់ទេណាដាក់2ក្តាប់ដៃដាក់ចូលឲ្យកោអំបិលហ្នឹងចាកោអំបិលហ្នឹងអើយរលីអស់អឺផ្ទះឯងមកតកាចាំមកផ្លិតសិនមិញអ្នកគ្រូភ្លេចប្រាប់វិធីកែឆុងសម្រាប់ឆ្នាំទាំង12ចាំបន្តិចសិនណាចាខ្ញុំផ្ទះខ្ញុំបាយតកើតចាតែអូនបាយតកើតល្អណាតែចាំបន្តិចសិនណាចាំបន្តិចអ្នកគ្រូប្រាប់បន្តចាអញ្ចឹងតេតឹងអ្នកកើតឆ្នាំរកាកែឆុងណាបងប្អូនចាអំបិលគ្រូពីរក្តាប់ដៃមកបងប្អូនដាក់ចូលទឹកឲ្យកោអើរលីឲ្យបងប្អូនសោតបាលីដែរអ្នកគ្រូឲ្យបងប្អូនចាំបាលីដែរអ្នកគ្រូឲ្យអត់បាលីដែលលើករិស័យយើងណាបងប្អូនព្រោះអីរិស័យយើងប្រចាំខែឆុងត្រូវការសូត្របាលីនោះចាហេតុអីបានអ្នកគ្រូឲ្យបាលីទៅបងប្អូនដោយហ្វ្រីដោយសារអីប្រចាំខែយើងត្រូវតែសូត្រដើម្បីឲ្យរិស័យយើងឡើងរិស័យយើងនឹងរិស័យយើងថេរិស័យយើងគេហៅថាមិនស្រុតចោលមិនមានបញ្ហាអ្វីច្រើនទោះវាមកតិចតួចបងប្អូនវាទៅវិញហើយវានៅជាមួយយើងបានយូរទេចឹងណាបងប្អូនចាបើឆែករិស័យយើងអត់ដឹងថ្ងៃខែពិតប្រកបឆែកបានអត់បងចាសម្រាប់អ្នកគ្រូអ្នកអត់ដឹងពិតប្រកបឆែកបានដែរអូនអ្នកគ្រូសម្រាប់អ្នកគ្រូគឺគ្រូសម្រាប់រងថ្ងៃខែភ្ញៀវនោះឲ្យអូនអ្នកខ្លះកើតជំនាន់អពុអត់មានដឹងថ្ងៃដឹងខែទេចាក៏នៅតែឆែកបានដែរជាមួយអ្នកគ្រូបងប្អូនចាសម្រាប់អ្នកឆែករិស័យជាមួយអ្នកគ្រូក៏រមកគាត់ធ្លាប់ដឹងអស់ហើយបងប្អូនណាចាធ្លាប់ដឹងថាបែកបាយចែកបងប្អូនជម្រាបសួរអ្នកគ្រូចាជម្រាបសួរអូនសំឡាញ់ប្រាប់បាលីផងអ្នកគ្រូខ្ញុំអត់ដែរដឹងអូមិនក៏អត់ដែរដឹងមកនេះអូនអត់ដែរតាមដានឡាយរបស់អ្នកគ្រូទេចុងព្រោះអ្នកគ្រូឲ្យញឹកណាស់បាលីលើករិស័យប្រចាំការឆ្នាំទាំង12ណាចាបាលីលើករិស័យប្រចាំឆ្នាំទាំង12ពន្លឺហួងចិនណាអូនអ្នកគ្រូបានប្រាប់ឲ្យតើអ្នកកើតឆ្នាំចរិស័យក្នុងខែ10នេះគឺល្អអូនចាអូនអត់ចាំបាច់រៃរ៉ាប់អូនកាត់ថ្ងៃអីខែអីល្អអត់ទេអូនណាអត់អីទេអូនចាំទៅស្ដាប់ទៅបានហើយដោយសារឆ្នាំចគឺល្អអ្នកគ្រូបានទូទាអំបញ្ញមិញណាខែណាខែ
ែណាល្អអ្នកគ្រូរកាចាអូនចាំស្ដាប់ប្រចាំខែតើអូនអ្នកគ្រូអាចទូទាឲ្យមុនបានទេអូនមិនមានទូទាបើអូនចាំដល់អូនឆៃរិស័យលំអិនមិនឆាជីវិតតើអូនដឹងដល់ឆ្នាំក្រោយចាអូនដឹងដល់ឆ្នាំក្រោយតែម្ដងប៉ុន្តែអ្នកគ្រូទូទា free បែបនេះគឺអ្នកគ្រូទូទាត្រឹមតែប្រចាំខែចាខែមួយខែមួយខែទេណាអូនចាអត់អាចទូទាអូនសរុបទាំង12ខែហ្មងបានទេអូនប៉ុន្តែបើអូនឆៃរិស័យអូនអាចសរុបបានទាំង12ខែអូនដឹងដល់ឆ្នាំក្រោយចាចុងឆ្នាំ2024រិស័យអូនបែបមិនណាចាគាត់ថាឆ្នាំរកាប្រយ័ត្នខែក្រោយប្រយ័ត្នតាក់ទងនឹងជំងឺឆ្នាំរកាប្រយ័ត្នតាក់ទងនឹងជំងឺណាចាប៉ុន្តែមានការជួបជុំជំរាបសួរអ្នកគ្រូកូនឆ្នាំឆ្លូវចង់លក់ផ្ទះលក់ខែណាបណ្ដាច់អូអត់ដឹងទេអូនម្លាញ់អើយតាក់ទងនឹងការលក់ផ្ទះបើអូនចង់ដឹងថាលក់ដាច់មិនដាច់ទី1បើអូនអត់ចង់ឆៃរិស័យក៏ហើយទៅបើអូនចង់លក់ដាច់លឿនអូនទិញសម្បត្តិកាប់ដីទៅកាប់នៅដីនៅផ្ទះដែលយើងចង់លក់នឹងទៅអូនណាចាបើនៅក្នុងខែ12អ្នកកាលឆ្នាំរកាចាប្រយ័ត្នមានចំនួនណាចាតោះលើបន្តបងប្អូនចាអញ្ចឹងតាក់ទងនឹងអ្នកកាលចាឆ្នាំរកាអ្នកគ្រូបានឲ្យចាវិធីកែឆុងបាញ់មិនបងប្អូនដឹងហើយណាចាបងប្អូនដឹងហើយថាតើធ្វើបែបម៉េចចារៀបចំបែបណាធ្វើបែបណាតាក់ទងនឹងចាប្រចាំខែរបស់យើងណាបងប្អូនចាតាក់ទងអ្នកកាលឆ្នាំរកាចាតោះឥឡូវអ្នកគ្រូអមបាលីអ្នកកើតឆ្នាំរកាបាលីអ្នកកើតឆ្នាំរកាបងប្អូនយកបើគ្រូ2ក្តាប់ដៃមកដាក់ស្លឹកត្រួយថ្លុង9ស្លឹកមកចាហើយនឹងផ្លែត្រួយសោច7ផ្លែបងប្អូនកាច់ជា2ជា2កាច់ទៅតឹងណាសរុបយើងច្បាច់បែបនេះច្បាច់យកទឹកបោះចូលច្បាច់យកទឹកបោះចូលទាំងក្របទាំងទឹកទាំងកាចូលធុងទាំងអស់ហើយបងប្អូនកោមកមិនបាច់ឲ្យធូបទេចាបងប្អូនចង់អុចក៏អុចទៅអុច5សរសៃតែបើសិនជាបងប្អូនចង់អុចធូបមួយទឹកបងប្អូនអុចបានពីម៉ោង7ដល់ម៉ោង11ថ្ងៃត្រង់ហួសម៉ោងគឺអុចលែងបានហើយចាអញ្ចឹងបងប្អូនកោមកណាកោមុនដំបូងយើងកោមកសូមមកអ្នកមោតសៈភគវៈតាអរតាសមាសម្ពុទ្ធសៈអ្នកមោតសៈភគវៈតាអរតាសមាសម្ពុទ្ធសៈអ្នកមោតសៈភគវៈតាអរតាសមាសម្ពុទ្ធសៈចាហើយតាក់ទងនឹងមានគេប្រាប់ខ្ញុំថាបើអត់ដឹងថ្ងៃខែពិតប្រាកដទេមិនបាច់ទៅឆៃទេអត់មានគ្រូមើលត្រូវទេសម្រាប់ការឆៃរិស័យអ្នកគ្រូអត់ដឹងថាគ្រូណាដឹងតែបើគ្រូដូចអ្នកគ្រូគឺរងថ្ងៃខែភ្ញៀវចាភ្ញៀវអត់ដឹងគឺរងថ្ងៃខែប៉ុន្តែតម្លៃ1គុណជា2ស្រួយគេអ្នកដឹងអូនណាចាឆៃរិស័យម្នាក់$100ដុល្លារអូនណាអូនដឹងថ្ងៃខែឆ្នាំកណ្ដាលម្នាក់100អូនអត់ដឹងថ្ងៃខែឆ្នាំកណ្ដាលម្នាក់200អូនណារកឲ្យតែតែឃើញរកថ្ងៃរកខែរកឆ្នាំឲ្យអូនមួយជីវិតគឺអូនដឹងថ្ងៃខែខ្លួនឯងអស់មួយជីវិតតែម្ដងចាការដែលយើងដឹងថ្ងៃខែរបស់យើងឲ្យពេលដែលឆៃហើយអ្នកគ្រូដឹងពីនិស័យបុគ្គលិកចរិតលក្ខណៈអូនទាំងអស់ចាដល់អូនមិនបាច់ប្រាប់អីអ្នកគ្រូទាំងអស់ចាំតែស្ដាប់ពីការស្ដាប់មិនថាអូនមកឆៃដល់ផ្ទះអ្នកគ្រូមិនថាឆៃតាមខាតគឺលំអិតដូចគ្នាហើយសម្រាប់ការឆៃរស័យលំអិតវិឆាជីវិតម្នាក់គឺអ្នកគ្រូហ្វ្រីសម្រាប់ស្រូបលុយជួយមួយចាំក្នុងឆ្នាំ2022ចូលឆ្នាំ2023អត់មានវត្ថុមង្គលហ្វ្រីទៀតទេចាសម្រាប់អ្នកឆៃហើយអត់មានទេតែមានវត្ថុមង្គលអីផ្សេងហ្វ្រីជូនគាត់តែអ្នកដែលអត់ធ្លាប់ឆៃគឺមានវត្ថុមង្គលហ្វ្រីគឺសម្បត្តិស្រូបលុយហើយនឹងលេលៀបមុខឈុតតូចជូនមួយឈុតណាលេលៀបមុខឈុតតូចនៅកណ្ដាលទេបងប្អូនបើអូនចង់ដឹងរិស័យខ្លួនឯងអូនចំណាយលុយម្ដងអូនដឹងរិស័យខ្លួនឯងអស់មួយជីវិតអូនដឹងថ្ងៃអូនកើតថ្ងៃអីខែអីចាអ្នកខ្លះអាចដឹងដល់ទាំងម៉ោងទៀតឲ្យតែគាត់ប្រហែលពីម៉ោងគាត់អ្នកគ្រូអាចដឹងទាំងម៉ោងគាត់ទៀតអាហ្នឹងណាចាជំរាបសួរអ្នកគ្រូខ្ញុំទៅទៅចូលមើលឆ្នាំជូតខែ10មិនដែរឆ្នាំជូតខែ10តាក់ទងនឹងលុយកាក់
បើហេងហេងខ្លាំងបើសើយសើយខ្លាំងយ៉ាងប្រយ័ត្នពីណាមុំចិត្តាតើតើលុយកាក់ប្រយ័ត្នឲ្យមែនតែនចាតើឥឡូវអ្នកគ្រូឲ្យបល័យសម្រាប់អ្នកកាត់ឆ្នាំរកាចាអបាញ់មិញបងប្អូនសូមបីចាប់ហើយគឺយើងសូមបន្តមកចាសូមបន្តមកណាបងប្អូនចាអេតេសាចាតា3ម៉ាត់ទេបងប្អូនអ្នកកាត់ឆ្នាំរកាណាកាត់ទុកអនឡាញដែរបងប្អូនអ្នកកាត់ឆ្នាំរកាអ៊ំភូមិនិយាយតាបងប្អូនចាស់ក្មេងទាំងអស់គ្នាកាត់ទុកតា3ម៉ាត់ទេអេតេសាអេតេសាសូម9ចាប់អេតេសាអេតេសាអេតេសាបងប្អូនណាចាអេតេសាអេតេសាហើយពេលសូមបងអត់មានធ្វើដៃពីអ្នកគ្រូអធិស្ឋានណាកោតឹកកោសូមមកឲ្យបងប្អូនតែញៀនចាំសិនចាំទៅសូត្រអេតេសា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 ហើយបើបងប្អូនសូត្រផ្លាច់ផ្លិចសូត្រមាត់ណាដៃនេះលើកមកអេតេសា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 ហើយរាប់ម្រាមដៃខ្លួនឯងពលាមកម្ដងមួយបងប្អូន9ចាប់សូមថែបងប្អូនមុតភ្លាមមុតទាំងក្បាលតែម្ដងកាន់តែល្អចាហើយបងប្អូនបើសិនជាបងប្អូនចង់ធ្វើណាចាំដល់ថ្ងៃទី8ខែចាចូលថ្ងៃទី8ចាំចាប់ដើមធ្វើចូលថ្ងៃទី8ខែចា10ចាំចាប់ដើមធ្វើណាអញ្ចឹងថ្ងៃទី7កក់សក់ឲ្យហើយពីល្ងាចទៅកក់សក់ឲ្យហើយដោយសារយើងត្រូវការមុតទាំងសក់ធម្មតាបងប្អូនអត់ឲ្យតែកក់សម្បួយទេណាចាមុនបងប្អូនមុតទឹកអំបិលបងប្អូនណាបងប្អូនត្រូវដាក់ទឹកសាបលើខ្លួនបន្តិចហើយដាក់សម្បួរដោះខ្លួនឲ្យជំរះដល់ទឹកអំបិលជំរះឲ្យទុកចោលមួយស្បាក់3នាទីទៅ5នាទីបើបងប្អូនទ្រាំបានប៉ុណ្ណាប៉ុណ្ណឹងទៅបើវាស្គៀបរមាស់ទ្រាំលែងបានមួយទឹកចេញចាស់ប៉ុន្តែបើបងប្អូនទ្រាំបានអាចចងពងចេញមកក្រៅសិនកាន់តែល្អណាបងប្អូនទ្រាំបានក៏ទ្រាំទៅបើទ្រាំបានទេបងប្អូនចាធ្វើបែបហ្នឹងណាចាហើយការកែឆុងបែបមិញបងប្អូនទី1សម្រាប់អ្នកកែឆ្នាំរកាណាបើលៃអំបាញ់មិញណាចាហើយអ្នកកែឆ្នាំរកាហាមប្រើពណ៌ក្រហមដាច់ខាតពណ៌ក្រហមពណ៌ស្វាយពណ៌ត្បៃព្រៃពណ៌ការឈូកពណ៌ប្រាំចាំពណ៌ការ៉ុតពណ៌ឈាមជ្រូកពណ៌ចាក្រប7ចាពណ៌ព្រីងទុំចាពណ៌កបោចាអត់ឲ្យប្រើទេណាបងប្អូនពណ៌ការឈូកពណ៌ត្បៃព្រៃពណ៌ការក្លោកអីឲ្យប្រើទេបងប្អូនណាចាពូវាចាតារាសាស្ត្រមហន្តរាយចោះចំគាត់តារាសាស្ត្រចូលចិត្តហមក្ហមណាចាអញ្ចឹងហាមតារាការឆ្នាំរកាទេបងប្អូនចាមួយខែពេញនឹងតមទៅបជិះបានក៏ជិះទេណាបងប្អូនចាជិះបានក៏ជិះទៅបើបងប្អូនភ្លេចម្ដងមកការអានឹងជារឿងរបស់បងប្អូនហើយចោះសម្រាប់អ្នកការឆ្នាំពកអ្នកការឆ្នាំពកល្អអូនអ្នកការឆ្នាំពកល្អអីទេណាសម្រាប់អ្នកកើតឆ្នាំវកអ្នកគ្រូចាល្អអ្នកកើតឆ្នាំវកអនឡាញល្អចាអញ្ចឹងបងប្អូនដែលគាត់ចង់ឆៃរិស័យក៏ដោយចង់ទិញវត្ថុមង្គលក៏ដោយបងប្អូនអាចឆាតចូលភេញអ្នកគ្រូបានណាអ្នកគ្រូអ្នកកើតឆ្នាំមេខែ10អ្នកកើតឆ្នាំមេខែ10ល្អដល់កំពូលមេឃចាឈ្មោះតាក្រហមទិញគោចាគាត់ប្រហែលជាអ្នកលក់គោទិញគោឯងចាល្អអ្នកកើតឆ្នាំមេរិស័យល្អខ្លាំងក្នុងខែ10ណាល្អខ្លាំងមែនទែនតែម្ដងហើយសម្រាប់តាក់ទងនឹងចូលខែ10ចាប់ដើមពីថ្ងៃទី8ទៅបានគេរាប់ថាខែ10ណាអញ្ចឹងតាក់ទងនៅក្នុងខែ9នេះតើតាចូលថ្ងៃទី7ខែ9ទៅចប់ខែ9ណាតើតាផុតថ្ងៃ7ចូលថ្ងៃ8ទៅចូលខែថ្មីបងប្អូនណាដូចហ្វុងស៊ុយគឺអាចដូចខ្មែរយើងឯងអត់មានរាប់ថ្ងៃ1យកខែ10ហ្មងឯណាអត់ទេណាច
ចាអ្នកគ្រូឆ្នាំវកនឹងចោមិនដែរថ្ងៃនេះអ្នកគ្រូបានទូទីឆ្នាំប្តីប្រពន្ធទេណាអនឡាញអ្នកគ្រូទូទីប្រចាំខែសម្រាប់ឆ្នាំទាំង12ហើយអ្នកគ្រូប្រាប់វិធីកែឆុងកែសើយសម្រាប់ឆ្នាំទាំង12ហើយតិចទៀតអ្នកគ្រូឆ្នាំថោះអ្នកគ្រូឆ្នាំថោះក្នុងខែ10នេះល្អណាអូនជម្រាបសួរអ្នកគ្រូចាជម្រាបសួរអូនសម្លាញ់ជម្រាបសួរបន្តិចទៀតអ្នកគ្រូទូទីប្រចាំខែចា10នេះសម្រាប់ទឹះផ្ទះផ្ទះដែរមុខទៅទឹះខាងណាខ្លះហេងផ្ទះដែរមុខទៅទឹះខាងណាខ្លះសួយអញ្ចឹងណាបងប្អូនចាមាញ់មាញ់អ្នកគ្រូទូទីមុនគេគឺផ្ទះដែរមុខទៅទឹះខាងកើតអញ្ចឹងណាបងប្អូនចាសម្រាប់ផ្ទះដែរមុខទៅទឹះខាងកើតរាសីក្នុងខែ10នេះគឺល្អណាចាទឹះផ្ទះរបស់គាត់គឺល្អចាចុះអ្នកកើតឆ្នាំខាលអ្នកគ្រូអ្នកកើតឆ្នាំខាលល្អអត់អីទេណាអូនម្លាញ់ល្អអ្នកកើតឆ្នាំខាលអ្នកកើតឆ្នាំខាលល្អខ្លាំងទេណាអាចនឹងមានកិត្តិយសគេឈ្មោះហើយអាចនឹងមានការចរចាកើតលុយកើតទ្រព្យកើតសម្បត្តិចាអត់អីទេអ្នកកើតឆ្នាំខាលណាម៉ាលីតាភួងល្អអូនអត់អីទេឆ្នាំខាលល្អណាអូនចុះអ្នកគ្រូមមីមិនដែរមមីតាក់ទងចៅណាប្រយ័ត្នរឿងចៅលួចចៅឆក់ចៅប្លន់អ្នកផិតក្បត់អ្នកគិតមិនល្អលើយើងអ្នកគិតអាក្រក់លើយើងអ្នកកັບកេងអ្នកភូតអ្នកបោកប្រាស់អ្នកភូតកុហកអ្នកគេហៅថាបំភ្លៃការពិតបំភាន់ការពិតឬក៏មានចៅលួចចៅឆក់ចៅប្លន់ចៅកັບចៅកេងណាអូនម្លាញ់អញ្ចឹងអ្នកកើតឆ្នាំមមីប្រយ័ត្នតែមែនទេណាចាប្រយ័ត្នតែមែនទេចាអញ្ចឹងតាក់ទងនឹងអ្នកកើតចាក្នុងអធិស្ស្រ័យទឹះផ្ទះអធិស្ស្រ័យចាផ្ទះដែលមកទឹះខាងកើតប្រចាំខែ10នេះគឺហេងចាទឹះផ្ទះប្រចាំខែ10ហេងអញ្ចឹងបាននេះហ្នឹងអ្នកដែលនៅទឹះផ្ទះខាងកើតដែលគាត់កែឆុងចាគាត់គេកែឆុងកាលពីខែ9នេះគឺប្រើឃ្លោកឃ្លោកឲ្យដាក់អំបិលចូលបងប្អូនចាកែឆុងគឺអ្នកគ្រូស្អាតណាស់ចាអរគុណចាអូនសម្លាញ់ចាអញ្ចឹងតាក់ទងអ្នកផ្ទះដែលមកចុះឆ្នាំថតអ្នកគ្រូអូឆ្នាំថតអីវិញទៅអ៊ំប្រុសអធិស្ស្រ័យអ្នកគ្រូសុំហៅអ៊ំប្រុសហើយបើឃើញ profile Facebook គាត់វិញចឹងណាស់ដែរចាតាក់តងនឹងផ្ទះដែលបែរមុខទៅទិសខាងកើតកាលពីខែ9នេះគាត់ឆុងណាចាខែ9ឆុងអញ្ចឹងហើយក្នុងខែ9ឆុងអាក្នុងខែចាក្នុងខែ9ឆុងនេះដល់ពេលចាប់ដើមចូលថ្ងៃទី7ខែ5ថ្ងៃទី7ខែ10បងប្អូនដកអ្វីដែលបញ្ចូលមកផ្ទះយើងឃ្លោកអីកែឆុងដកចេញឲ្យអស់ណាចាដកចេញឲ្យអស់ចុះអ្នកកើតឆ្នាំវកមរិតដែរអ្នកគ្រូចាអ្នកកើតឆ្នាំវកសវណ្ណរាល្អអូនថាឆ្នាំវកណាគាត់ថាល្អបាន 50% ណាអូនអូនប្រយ័ត្នមាត់ប្រយ័ត្នកប្រយ័ត្នការបោកប្រាស់ការប្រយ័ត្នការលួចឆក់ប្លន់កັບកេងយ៉ាងណាអូនចាប្រយ័ត្នអូនល្អបាន50ចាអត់ល្អ50អញ្ចឹងរិស័យរបស់អូនបើសិនជាអូនដឹងថាខ្លួនឯងបែបហ្នឹងអូនត្រូវតែធ្វើអ្វីក្តៅយកចិត្តទុកដាក់ឲ្យខ្លាំងបន្តិចណាអូនកែឆុងឆ្នាំរកាមានអីខ្លះអ្នកគ្រូសុំម្ដងទៀតចាកែឆុងឆ្នាំរកាទី1អូនរៀបអំបិលហេម្លៃចេញទៅប៉ុន្តែរៀបអំបិលហេម្លៃគឺឆ្នាំទាំង12តែម្ដងបងប្អូនឧទាហរណ៍ថាអ្នកកើតឆ្នាំមេដូចមិញគាត់ហេងណាស់ចារិស័យគាត់ប៉ុន្តែទឹះផ្ទះរបស់យើងបងប្អូនក្នុងផ្ទះយើងអារារាសាសមហន្តរាយអារារាសាសចោលវាចុះចំឡៃណាវានៅក្នុងផ្ទះយើងយ៉ាប់ចេញទេគាត់ថាវាចុះខ្លាំងចាំអ្នកកើតឆ្នាំរកាអញ្ចឹងអ្នកកើតឆ្នាំរកាផ្ដើមមុនគេត្រូវទៅរៀបមើលហេម្លៃដាច់ខាតចាប៉ុន្តែទឹះផ្ទះទាំងចាទឹះផ្ទះទាំង8បើបងប្អូនរៀបមើលហេម្លៃថែមទៀតអ្នកណាដែលពងអាហេងគឺដឹកបើហេងអ្នកណាដែលកំពុងអសើយគឺលៀនសើយចាញ់ចាបងប្អូនណាចាអ្នកគ្រូអ្នកកើតឆ្នាំមមីទាលុយគេបានអត់អ្នកគ្រូអ្នកកើតឆ្នាំមមីខែ10នេះគឺមានបញ្ហាតាក់ទងរឿងចៅលួចចៅឆក់ចៅប្លន់ណាអូនចា
តាតងចៅលូចៅឆក់ចៅប្លន់ចាមនីសាងមនីសាងខែ10គឺអាក្រក់ខ្លាំងអ្នកកាត់ឆ្នាំ8ណាចុះអ្នកគ្រូកែឆុងឆ្នាំរោងមិនដែរឆ្នាំរោងក៏ឆុងខ្លាំងប្រចាំខែហើយអូនរៀបអំបិលឲ្យបន្លាយចេញទៅទី1ណាអូនបន្លាយទី2អូនតាតងនឹងជំងឺយ៉ាតាតងជំងឺគឺកណ្ដឹងខ្យល់ណាអូនចាអ្នកគ្រូរត់ចោលកណ្ដឹងខ្យល់នៅខាងនោះហើយជាមួយឃ្លោកអូនណាអូនដាក់ទាំងពីរកាន់តែល្អអូនដាក់តែមួយក៏ដាក់ទៅស្រេចតែនឹងចិត្តអូនទេណាចាកែឆុងគឺមានកណ្ដឹងខ្យល់ហើយនឹងឃ្លោកបងប្អូនចាំដាក់ដៃណាដាក់ទៅអីទេណាចាអ្នកគ្រូឆ្នាំមមែខែ2អ្នកគ្រូអត់មានមើលខែអូនទេអូនគ្រាន់អ្នកគ្រូទូទាយថាប្រចាំខែ10យល់អត់អូនពន្លឺសម្រាប់ធម្មជាតិអ្នកគ្រូអត់មានសួរពីខែបោះភ្នៅកើតខែហ្មងខែហ្មងអត់ទេណាអូនប្រយ័ត្នច្រឡំឡើងហ្នឹងណាចាអ្នកគ្រូឆ្នាំចប្រាពោអីល្អអូនចង់ដឹងប្រាពោអីល្អអូនឆៃរិស័យទៅដឹងឯអូនចាអ្នកគ្រូអត់ដែរប្រាប់ពីពណ៌នៅពេល live បែបនេះអូនណាព្រោះឯងត្រូវការថ្ងៃខែឆ្នាំកំណើតរបស់អូនទើបបានដឹងថាអូនគួរពាក់ពណ៌អីអត់អាចប្រាប់តែកនោមហ្នឹងគាត់តែជូតឆ្លើយថាថោះរូបផ្សាយមីមេបូលកាចកលស្លៀកពណ៌អីបាន No អត់មានទេបងប្អូនមានតែស្លៀកទូចុងចាជំរាបសួរអ្នកគ្រូកូនឆ្នាំចាជំរាបសួរអូនជំរាបសួរចាតោះឥឡូវបន្តចោះឆ្នាំថោះអ្នកគ្រូផ្ទះខ្ញុំបែរមុខទៅលិចអូយឆ្នាំថោះបែរមុខទៅលិចទៀតចាបែរមុខទៅលិចប្រយ័ត្នគ្រោះមហន្តរាយប្រយ័ត្នមានរឿងធំអូនណាប្រយ័ត្នមានរឿងធំប្រយ័ត្នមានបញ្ហាច្រើនប្រយ័ត្នមានការកឹបកេងការលួចឆក់ប្លន់ណាអូនប្រយ័ត្នតែមែនទែនផ្ទះបែរមុខទៅទិសខាងលិចទី1អូនដាក់កន្លាជុកជើងកាមេរ៉ាជុកជើងក៏បានចាពណ៌ទឹកបិចចាពណ៌ទឹកសមុទ្រក៏បានពណ៌ខ្មៅក៏បានឬក៏ធុងទឹកចាឬក៏ធុងទឹកចាហើយបងអូនចង់ឲ្យហេងខ្លាំងតែដៃមុខទៅទិសខាងលិចហ្នឹងអាជាស្រ័យមិនមែនហេងខ្លាំងបងប្អូនតែទិសផ្ទះទាំង8នេះបើបងប្អូនចង់ឲ្យហេងចង់កែឆុងបាន 100% បងប្អូនអំបិលហេម្លៃណាចាអំបិលហេម្លៃចាតែដៃមុខទៅទិសខាងលិចហ្នឹងបងប្អូនអើយរៀបណារៀបចាបတ်បន្ទប់គេមកកន្លែងទៅរៀបនៅជាន់ក្រោមមកកន្លែងបើមាន2ជាន់បើអត់មានមានតែមួយជាន់រៀបតែមួយជាន់ទៅណាចាឆ្នាំឆ្លូវអ្នកគ្រូឆ្នាំឆ្លូវក្នុងខែនេះអត់អីទេល្អអូនណាតាក់ទងនឹងមានកិត្តិយសមានកេរ្តិ៍ឈ្មោះតែប្រយ័ត្នរឿងជំងឺបន្តិចណាចាអ្នកគ្រូខ្ញុំហេងហើយបានទៅរកអ្នកគ្រូកែឆុងឲ្យខ្ញុំហើយបងស្រីចិនចាស្គាល់តើអូនចាការកែឆុងអូនដល់ស្រប់កែជាមួយអ្នកគ្រូទេអូនអូនគាត់ទៅសើបវិស័យធំចាកែឆុងគឺកែឆុងអូនណាចាតាក់ទងនឹងការកែឆុងគឺយើងរៀបអំបិលហេម្លៃអានោះគឺកែបានល្អខ្លាំងមែនទែនតែម្ដងចាការរៀបអំបិលហេម្លៃបងប្អូនបើសិនជាបងប្អូនមិនសូវមានលុយបងប្អូនចង់រៀបឈុតតូចក៏បានដែរកាលពីមុនឈុតតូចជួយអត់បានទេប៉ុន្តែឥឡូវនេះឈុតតូចឈុតធំបានហាក់យើងរៀបឲ្យធំវាបានលុយធំរៀបឲ្យតូចវាបានកាត់ល្អវាប៉ុណ្្នឹងទេវាមានបញ្ហាទេវាកែបានដូចគ្នាគាត់ថាអាធំវាបានល្អខ្លាំងអាតូចវាបានល្អមកឈុំបងប្អូនណាចាអញ្ចឹងណាចាតោះអញ្ចឹងបន្តអ្នកគ្រូចាឆ្នាំរោងនឹងរោងមិនដែរអ្នកគ្រូអត់មានមើលឆ្នាំរោងនឹងរោងអីទេអូនណាអត់មានមើលរិស័យប្តីប្រពន្ធទេថ្ងៃនេះណាអូនចាអ្នកគ្រូទូទាយប្រចាំខែចានៅក្នុងខែ10ចាខែក្រោយនេះតើរិស័យយើងបែបណាអញ្ចឹងណាចាអញ្ចឹងបន្តអមាញ់មិញដល់ផ្ទះបែរមុខទៅទិសខាងកើតគឺហេងខ្លាំងខាងមុខផ្ទះណាប៉ុន្តែផ្ទះបែរមុខទៅទិសខាងកើតកតុយផ្ទះគឺឆុងខ្លាំងចាកតុយផ្ទះណាបាននេះហាតែដែរមុខទៅខាងកើតហេតែខាងលិចគឺសុយឆុងមកមានបញ្ហាមានរឿងចាពួកតារាសាស្ត្រហំតរាយចុះចំកតុយផ្ទះគាត់អញ្ចឹងបងប្អូនដែរដែរមុខទៅខាងកើតខាងជួសជុលផ្ទះអសោះណាក្នុងខែ10ប្រចាំមានរឿងណាចា
ឬក៏មានការស្មានដំនៅកន្ទុយផ្ទះអីប្រយ័ត្នបងប្អូនអាចមានជំងឺឈឺស្កាត់អាចមានបញ្ហាមានរឿងដល់ភ្លាមភ្លាមអាចបាត់ចាំយូរឯងបងប្អូនហុងស៊ុយគឺអាចពិសោធន៍បានចាឆ្នាំចោល្អណាអូនឆ្នាំចោក្នុងខែ10នេះល្អអត់អីទេណាចាឆ្នាំចោក្នុងខែ10ល្អហើយហើយវាមិនល្អណាស់ណាទេកន្លែងវាក្រំបើជាងកាលពីខែ9ខែ9អាក្រក់ខ្លាំងណាស់ឆ្នាំចោចាអញ្ចឹងតោះសម្រាប់អ្នកកើតអធិស្ឋានសម្រាប់ផ្ទះអធិស្ឋានឆ្នាំជូតមិនដែរអ្នកគ្រូចាឆ្នាំជូតតាក់តងរឿងលុយកាក់ឆ្នាំមមីបែទៅដបងចាតាក់តងនឹងអ្នកកើតឆ្នាំមមីប្រយ័ត្នចោលលុយចោលឆក់ចោលប្លន់ណាចាចាក់ឆ្នាំមមីប្រយ័ត្នចោលលុយចោលឆក់ចោលប្លន់តាក់តងនឹងបងប្អូនដែលបានទិញកន្ទុយលាបពីខាងអ្នកគ្រូទៅបងប្អូនអាចដាក់កន្ទុយលាបនៅក្នុងខែ10បានអត់អីទេណាក្នុងខែ10ណាបងប្អូនដែលទិញទៅហើយហើយឬក៏បងប្អូនមិនទាន់ទិញបងប្អូនអាចទិញបានណាក្នុងខែ10នេះផ្ទះតែមុខខាងណាក៏ដាក់បានដែរតាមកន្ទុយលាបដាក់ហើយលុយបងប្អូនណាចង់ដាក់កន្ទុយលាបហើយលុយអត់ដាក់បាននៅខែក្រោយនេះបងប្អូនទិញពីឥឡូវទៅដល់ខែ10យើងដាក់បានហើយចាខែ10ដាក់បានណាចាអញ្ចឹងតាក់តងនឹងកន្ទុយលាបគោមហាលាបនេះដើមលុយដើមលុយដើមលាបហើយតាក់តងនឹងចាបានបន្ទន់លៀបមានតូចមានកដាមានបន្ទាប់ពីកដាមានធំមាន4ខ្នាតបងប្អូនណាចាមាន4ខ្នាតណាចាអញ្ចឹងអ្នកដែលគាត់ទិញដើមបន្ទន់លៀបចាឆ្នាំខាលមិនដែរអ្នកគ្រូហ្វុងស៊ុយឆ្នាំខាលមិនដែរហ្វុងស៊ុយខែ10ចាអ្នកកែឆ្នាំខាលរីស័យខែ10នេះគឺល្អល្អខ្លាំងទៅណាអាចមានកិច្ចយុមានកិច្ចឈ្មោះចរចាកើតលុយកើតទ្រព្យកើតសម្បត្តិមុខជំនួយរកស៊ីរបស់គាត់និយាយចរចាជាមួយភ្ញៀវជាមួយម៉ូយជាមួយគេហៅថាអតិជនគឺបានផលច្រើនជោគជ័យច្រើនអញ្ចឹងណាចាអញ្ចឹងតាក់ទងនៅអ្នកកើតឆ្នាំចាខាលគឺល្អអីទេតោះឥឡូវអ្នកគ្រូប្រាប់ពីទិសផ្ទះចាទិសផ្ទះអ្នកដែលគាត់រស់នៅផ្ទះដែលមុខទៅទិសខាងកើតគឺហេងខ្លាំងប៉ុន្តែទៅទិសផ្ទះគាត់ឆុងខ្លាំងអញ្ចឹងដែរនៅមុខទៅទិសខាងកើតគឺអត់ឲ្យជួសជុលស្វានដំអីទេប្រយ័ត្នណាចាឆ្នាំរោងផ្ទះបែរមុខទៅជើងមិនដែរអ្នកគ្រូចាឆ្នាំរោងគឺឆ្នាំរោងអូនណាអត់មានសួរពាក់ព័ន្ធគ្នាមួយទិសផ្ទះឯងឆ្នាំរោងគឺឆុងខ្លាំងប្រចាំខែ10អូនណាចាឆ្នាំរោងគឺឆុងខ្លាំងណាស់ឆុងខ្លាំងហើយអាចនឹងមានជំងឺទៀតដោយសារអីទី1ឆុងហើយទី2រាសីចាចាតារាសាស្ត្រជំងឺចុះចំគាត់ទៀតចាអំបិលហិមាឡៃយ៉ាងម៉េចអ្នកគ្រូអំបិលហិមាឡៃអូនឆាតចូលភេកទៅកុំសួរអ្នកគ្រូយ៉ាងម៉េចអូនណាអត់បានកាន់មកឡាយទេអូនអើយដោយសារនៅកន្ទុកឃ្លាំងដាក់អវ៉ាន់ណាអូនអាគ្រូអត់បានអវ៉ៃអវ៉ាន់អ្នកគ្រូអត់បានកាន់ឡាយដោយសារអីអំបិលហិមាឡៃហ្នឹងវាធ្ងន់វាធ្ងន់ទី1ទី2ទៀតមានត្រូវការប្រើផើងត្រូវការប្រើកាក់ធំធំបងប្អូនណាចាអញ្ចឹងអ្នកគ្រូអត់បែរបានលើកកាន់ឡាយអធិស្ឋានណាបងប្អូនចាសុំពណ៌ប្រចាំឆ្នាំចោមួយមកបងអត់មានទេអូនអ៊ីមកពីណាអូនម្លាញ់មកធ្វើមកសួរស្រឆ្នាំប្រចាំឆ្នាំចោពណ៌ប្រចាំឆ្នាំចោបាននេះធ្វើម៉េចហ្នឹងអូនអ្នកគ្រូបានប្រាប់អូនហើយបើចង់បានពណ៌អូនឆៃរាសីលំអិតមួយឆាជីវិតអូនណាអត់មិនទៅចឹងទៅអូនសម្រាប់ឆ្នាំដែលយើងស្លៀកពាក់ពណ៌អីមិនមែនដឹងតែឆ្នាំទៅស្លៀកពាក់បានទេណាអូនគឺត្រូវការថ្ងៃខែឆ្នាំកណ្ដាលបងអូនយកមកទូទាយទៅបណ្ដឹងថារិស័យអូនគួរប្រើពណ៌អីមិនគួរប្រើពណ៌អីមិនមែនអូនមកសួរបែបហ្នឹងទេអូនហើយអគិស្រ័យកុំដដែលដដែលទេអូនអត់ចូលចិត្តទេសួរមិញហើយថាប្រាប់អត់បានទេដោយសារអីត្រូវការថ្ងៃខែឆ្នាំកណ្ដាលមកទៀតនិយាយដែរទៀតសុំឆ្នាំចោមួយមកបងយកហែងអូនហើយអូនចាតោះបន្តបងប្អូនចាអ្នកកើតឆ្នាំមមី
ផ្ទះបែរមុខទៅទិសខាងកើតចាអត់សំខាន់ផ្ទះអូនបែរទៅខាងណាអូនសំខាន់តែទិសផ្ទះហេងឬវិហេងអូនណាអត់សំខាន់ថាអូនឆ្នាំអីផ្ទះបែរទៅខាងណាអត់ទេអូនអត់ពាក់ព័ន្ធគ្នាទេចាតោះឥឡូវសម្រាប់ចាផ្ទះបែរមុខទៅទិសខាងកើតប្រចាំខែ10នេះគឺហេងប៉ុន្តែកន្ទុយផ្ទះគឺឆុងខ្លាំងណាកន្ទុយផ្ទះគឺឆុងខ្លាំងហើយតើតើនឹងអំបិលហេតុម្ល៉េះមកថាផ្ទះបែរទៅខាងណាហេងផ្ទះបែរមកទៅខាងណាសួយឆុងអីក៏រៀបបានទិសផ្ទះទាំង8គឺរៀបបានអំបិលហេតុម្ល៉េះគឺធម្មតាតារាសាស្ត្រផ្ទះយើងវាមិនមាន8ជ្រុងវាតពួនទៅជ្រុងណានៅទិសផ្ទះយើងអាហ្នឹងវាយ៉ាងបងប្អូនវាតពួនទៅជ្រុងណានៅទិសផ្ទះយើងហ្នឹងយើងត្រូវរៀបអញ្ជើញវាចែងព្រោះអាតារាសាស្ត្រមហន្តរាយវាតារាសាស្ត្រចោលបងប្អូនតារាសាស្ត្រចោលដូចវាតពួននឹងផ្ទះយើងចឹងវាចាំឲ្យយើងមានបញ្ហាវាចាំបង្ករឿងវាចាំបង្កចំនួនបង្កការវិបាកបង្កការលួចឆក់ប្លន់បាច់បងទ្រព្យរបស់ទ្រព្យសម្បត្តិអញ្ចឹងណាបងប្អូនចាអញ្ចឹងតោះឥឡូវអ្នកផ្ទះបែរមុខទៅទិសខាងកើតឈៀងខាងត្បូងផ្ទះបែរមុខទៅទិសខាងកើតឈៀងខាងត្បូងតាក់ទងនឹងជំងឺអញ្ចឹងបងប្អូនផ្ទះបែរមុខទៅកើតឈៀងត្បូងប្រយ័ត្នតាក់ទងនឹងជំងឺការឈឺស្កាត់ចាឬក៏មានរបស់មុតស្រួចមុតចាឬក៏មានបញ្ហាតាក់ទងនឹងជំងឺឈឺស្កាត់តាក់ទងនឹងបញ្ហាតាក់ទងឲ្យយើងចំណាយលុយកាក់ណាអរគុណអ្នកគ្រូខ្លាំងណាស់ចាអរគុណនេះគ្នាអនឡាញអញ្ចឹងតាក់ទងនឹងតាក់បែរមុខទៅទិសខាងកើតឈៀងខាងត្បូងបយួរឃ្លោកសងខាងមកផ្លូវផ្ទះមកខាងមួយមកចាហើយក្តឹងខ្យល់ដាក់ចំក្រាមួយមកបានហើយចាបងប្អូនចង់បានឃ្លោកចង់បានក្តឹងខ្យល់អ្នកគ្រូមានណាស់ហើយតម្លៃអត់ថ្លៃបងប្អូនតម្លៃធូរថ្លៃតម្លៃសមរម្យបងប្អូនណាចាតោះឥឡូវបន្តដល់ផ្ទះបែរមុខទៅទិសខាងត្បូងផ្ទះបែរមុខទៅទិសខាងត្បូងប្រយ័ត្នតាក់ទងនឹងចោលលួចចោលឆក់ចោលប្លន់បងប្អូនចាប្រយ័ត្នណាបងប្អូនចាអញ្ចឹងតាក់ទងនឹងផ្ទះបែរមុខទៅទិសខាងត្បូងគឺរាសីក្នុងខែ10នេះគឺអត់ល្អទេមានការកោចចាគេហៅថាមានការគាស់ផ្ទះឬក៏ចោលលួចរបស់ទ្រព្យយើងឬក៏ចោលឆក់ចោលប្លន់អញ្ចឹងណាចាចាតាក់ទងនឹងពិសីស្រីមុំពិសីស្រីមុំចាំបន្តិចសិនអូនម្លាញ់ចាំបន្តិចណាសៀអ្នកគ្រូផងអូនអូនទៅមើលចូលមើលក្រោយគេអូនជួយសៀអ្នកគ្រូសិនអូនណាចាតើអញ្ចឹងអ្នកដែលនៅផ្ទះបែរមុខទៅទិសខាងត្បូងប្រយ័ត្នឲ្យមែនទែនក្នុងខែ10នេះគឺអត់ល្អទេអាចនឹងមានចោលប៉ងទុកចោលលួចចោលឆក់ចោលប្លន់អាចនឹងមានអ្នកកំណត់អាក្រក់អាចនឹងមានការកឹបកេងខ្លែងបន្លំមានការបំភ្លៃបំភ័ន្ធឲ្យយើងភាំងភ័ន្ធភ្លាំងភ្លាត់អីមួយណាចាអញ្ចឹងសរុបទីក្តីមកផ្ទះដែរមកទៅទិសត្បូងគឺអត់ល្អទេចានៅក្នុងខែ10នេះណាចាហើយវិធីកែបងប្អូនអាចរៀបអំបិលហេតុម្លៃបានណាអាចរៀបអំបិលហេតុម្លៃហើយអំបិលហេតុម្លៃបងប្អូនរៀបពីខាងអ្នកគ្រូអ្នកគ្រូឲ្យម៉ោងឲ្យពេលវេលាដែលបងប្អូនយកទៅដាក់នៅផ្ទះយើងចាហើយមានម៉ោងមានពេលវេលាដែលយើងត្រូវដកចេញហើយត្រូវការឆ្នាំរបស់បងប្អូនឆ្នាំប្តីប្រពន្ធចាអីចាំប្រាប់ម៉ែផងអីណាគាត់ទៅសាកំឲ្យគាត់ពាក់គ្រឿងអលង្ការកំឲ្យគាត់ពាក់ខ្សែដៃខ្សែកអីណាអីខ្ញុំថាខ្ញុំខលទៅប្រាប់គាត់ដែរតែមិនបានខលហើយប្រាប់អីតាម LINE ហ្នឹងទៅដោយសារអីឆ្នាំ8អាចមានចោលប៉មទុកណាអីជួយប្រាប់គាត់ផងហើយបើមិនចឹងអីឲ្យគាត់ចូលមកមើល LINE ខ្ញុំហ្មងមកប្រាប់ម៉ែឲ្យចូលមើលហ្មងអីចាវិធីកែអ្នកគ្រូកែអីគេអូនចាកែអីគេអូនឡាញ់ចាអញ្ចឹងរាសីចាចាតាក់ទងអ្នកកាត់ឆ្នាំ8អំបាញ់មិញសុំសុំច្បិចឡើងនឹងបន្តិចចាអ្នកកាត់ឆ្នាំ8គឺរិស័យរបស់គាត់ចាមានចោលប៉ងទុកមានអ្នកចាំលួចចង់ឆក់ចាំប្លន់ចាមានអ្នកកណិតអាក្រក់លើគាត់អាចនឹងមានការបាច់បងលួយកាក់ទ្រព្យសម្បត្តិទ្រព្យរបស់អាចនឹងមានការគេហៅថាបំភ្លៃបំភ័ន្តការពិតណា
អញ្ចឹងរិស័យសាមមីគឺអាក្រក់ខ្លាំងតាក់ទងនឹងចៅហើយបើផ្ទះគាត់អ្នកណាក្នុងស្អសម្រាមហើយអត់អីទេចឹងអីយ៉ាងស្អែកចាំខ្ញុំខលទៅគាត់ចឹងចាអញ្ចឹងតាក់ទងអ្នកកាយឆ្នាំមមីចារិស័យអ៊ីអ៊ីខែ10អ៊ីល្អអ៊ីអត់អីទេណាខាងថងអ៊ីល្អខ្លាំងតែទាប្រយ័ត្នលួយកាក់អ៊ីទាទាប្រយ័ត្នណាបើមានចំណាយមានអណាបោកមានអណាបោកប្រាស់អីប្រយ័ត្នណាអ៊ីប្រាប់ទាផងពួកអីក្នុងឆ្នាំជូតនេះគឺរិស័យសម្រាប់អ្នកកាយឆ្នាំជូតតាក់ទងលួយកាក់បើមានហេងហេងខ្លាំងបើសយសយខ្លាំងណាអីចាតោះឥឡូវបន្តដល់ផ្ទះដែរមុខទៅទិសខាងត្បូងអំបញ្ញមិញគឺសរុបទីក្តីមកគឺអត់ល្អទេអញ្ចឹងផ្ទះដែរមុខទៅទិសខាងកើតចាដែលធ្លាប់កែឆុងកន្លងមកនៅដើមខែ9ណាដល់ពេលអញ្ចឹងនៅចូលខែចាចូលថ្ងៃទី8ខែ10ចាប់ដកចេញវិធីកែឆុងនៅក្នុងខែ9កាលនៅកាលពីខែមុនណាផ្ទះដែរមុខទៅទិសខាងកើតណាចាតោះឥឡូវផ្ទះបែរមុខទៅទិសខាងត្បូងបងប្អូនត្រូវកែឆុងចេញបងប្អូនរៀបអំបិលហេម្លៃណាបើមិនចឹងទេអាទិសចោលនឹងវានៅចាំផ្ទះយើងវាអត់ចេញទៅណាវានៅនឹងហ្មងវានៅនឹងហ្មងវាចាំគេហៅថាសំផតជួយឲ្យគេមកលួចយើងអាជាស្អីនិយាយវាថាអត់ស្ដាប់ចាអានឹងចឹងបងប្អូនវាជួយឲ្យគេគេចិត្តគេថាចាំចូលផ្ទះណាគាត់ណាគិតមកចូលរួចហ្មងអត់មានអីការពារអត់មានអីរាំងខាំងរាំងស្ទះធ្វើឲ្យរិស័យមកកាក់ផ្ទះហ្នឹងអាប់ជោគអាប់លៀបអាប់រិស័យខ្សុយតែធ្វើអីទៅវាអត់បានដូចចិត្តណាចាអ្នកគ្រូប្តីឆ្នាំវកប្រពន្ធឆ្នាំរកាមិនដែរអូនអ្នកគ្រូអត់បានមើលរិស័យប្តីប្រពន្ធទេថ្ងៃនេះណាអូនអ្នកគ្រូទូទាយសម្រាប់ឆ្នាំទាំង12អូនណាអ្នកគ្រូឆ្នាំមមីនឹងឆ្លូវខែនឹងអ្នកគ្រូឆ្នាំមមែនឹងឆ្លូវខែនឹងល្អអត់ចាមមែខែនឹងល្អខ្លាំងណាស់អូនឆ្លូវក៏ល្អដែរអូនតែឆ្លូវតាក់ទងនឹងជំងឺណាអូនមង្គលកូនម៉ាក់យ៉ាឲ្យគាត់ខែសុខភាពទីអ្នកឆ្លូវតែមមែគឺល្អខ្លាំងអូនតែប្តីប្រពន្ធអូនឆ្នាំប្តីប្រពន្ធអូនឆောင်းគ្នាណាអូនមមែហើយនឹងឆ្លូវឆောင်း 100% អូនចាអញ្ចឹងអូនតមមាត់តមកតិចទៅចាឧស្សាហ៍ឆ្លោះគ្នាញឹកញាប់ឧស្សាហ៍មានបញ្ហាញឹកញាប់អូនណាចាចាតោះបងប្អូនអ្នកដែលនៅផ្ទះដែរមុខទៅទិសខាងត្បូងចាអត់ល្អទេណាចាតោះឥឡូវផ្ទះដែរមុខទៅទិសខាងត្បូងឈៀងខាងលិចតោះសែមួយផ្ទះដែរមុខទៅទិសខាងត្បូងឈៀងខាងលិចចាផ្ទះដែរមុខទៅទិសត្បូងឈៀងខាងលិចអូយកំពូលមហាល្អចាផ្ទះដែរមុខទៅទិសត្បូងឈៀងខាងលិចណាអាចនឹងមានកិត្តិយសមានកេរ្តិ៍ឈ្មោះមានភាពល្បីមានអ្វីល្អល្អចូលជីវិតច្រើនអញ្ចឹងផ្ទះដែរមុខត្បូងឈៀងខាងលិចល្អតែបែរមុខទៅខាងត្បូងឈៀងខាងលិចឬក៏ខាងលិចឈៀងត្បូងពីរទិសនឹងល្អខ្លាំងចាយ៉ាងណាចាអញ្ចឹងឥឡូវដល់ផ្ទះបែរមុខទៅទិសខាងលិចគឺអាក្រក់ខ្លាំងណាចាផ្ទះបែរមុខទៅទិសខាងលិចចាគឺអាក្រក់ខ្លាំងអាចនឹងមានបញ្ហាការរកស៊ីស្រុតចោះអាចនឹងមានបញ្ហាតាក់ទងនឹងគ្រោះមហន្តរាយអាចនឹងមានការបាត់បង់អាចនឹងមានការវិវាទកើតឡើងអាចនឹងមានការឈ្លោះប្រកែកចោះតែងខ្វែងគំនិតគ្នាអាចនឹងមានរឿងចាបងប្អូនណាចាចាបានថាផ្ទះដែរមុខទៅទិសខាងលិចគឺអត់ល្អទេអញ្ចឹងណាចាហើយតាក់ទងនឹងផ្ទះដែរមុខទៅទិសខាងលិចចាមិនថាផ្ទះដែរមុខទៅទិសខាងលិចខាងកើតខាងជើងខាងត្បូងបងប្អូនណាចាលិចកើតជើងត្បូងចាលិចឈៀងជើងលិចឈៀងត្បូងកើតឈៀងត្បូងចាជើងឈៀងត្បូងបងប្អូនណាចារៀបអំបិលហេម្លៃចេញដើម្បីហៅលុយហៅទ្រព្យហៅសម្បត្តិឲ្យយើងអ្នកណាដែលគេជាពាក់លុយមិនសងរៀបអំបិលហេម្លៃដាក់ផ្ទះចាព្រោះអីមានរិស័យដែលយើងត្រូវរៀបវេលាណាម៉ោងណាថ្ងៃណាពេលណាដែលយើងត្រូវដាក់
ចា៎ពីខែ1ដល់ខែ12បងប្អូនអាចមានសិទ្ធរៀបអំបិលហេម្លាយបានណាចា៎ឆ្នាំបោកថ្ងៃនឹងឆ្នាំបោកថ្ងៃនឹងអ្នកគ្រូអត់អត់យល់ឆ្នាំបោកថ្ងៃនឹងបានទេមិនអូនអ្នកគ្រូទូទាយប្រចាំខែ10អូនណាអូនអូនអូនកុំអញ្ចឹងអូនអធិស្ឋានដល់ចេះឆ្នាំបោកថ្ងៃនឹងអត់ដឹងបានទេមិនទេអូនចា៎តោះបន្តដល់អ្នកចា៎ទឹះផ្ទះបែរមុខទៅទឹះខាងលិចឈៀងខាងជើងផ្ទះបែរមុខទៅទឹះខាងលិចឈៀងខាងជើងចាប់ពីទឹះ225ដល់ទឹះ315ចាតារាសាស្ត្រនៃការជួបជុំល្អក៏ប៉ុន្តែតារាសាស្ត្រហន្តរាយប្រហែលជា30-40%អញ្ចឹងផ្ទះបែរមុខទៅទឹះខាងជើងឈៀងខាងលិចឬក៏ទឹះខាងលិចឈៀងខាងជើងចាល្អខ្លះអាក្រក់ខ្លះបានថា50-50អញ្ចឹងណាបងប្អូនចា50-50ចាហើយតាក់តងនឹងអាចមានជំងឺធឺស្កាត់អញ្ចឹងណាចាអញ្ចឹងតាក់តងនឹងទឹះផ្ទះបែរមុខទៅទឹះខាងត្បូងត្រង់តែម្ដងចាបែរមុខទៅទឹះខាងត្បូងត្រង់តាក់តងនឹងការរកស៊ីអាចនឹងមានការខាត់បងលុយកាក់ប៉ុន្តែអាចមានចំណេញលុយកាក់ច្រើនចាប៉ុន្តែបងប្អូនត្រូវប្រុងប្រយ័ត្នណាអាចនឹងមានការខាត់បងអាចនឹងមានការចំណាយលើជំងឺឈឺស្កាត់ឬក៏មានការបង់វិនិយោគទុនការរកស៊ីរបស់យើងក៏ប៉ុន្តែបងប្អូនត្រូវតែប្រុងប្រយ័ត្នដោយសារអីតារាសាស្ត្រលុយចុះចំផ្ទះបែរមុខទៅទឹះខាងជើងអញ្ចឹងខាងមុខផ្ទះបែរមុខទៅទឹះខាងជើងមិនចឹងក៏ទុយផ្ទះបែរមុខទៅទឹះត្បូងចុះបងប្អូនប្រយ័ត្នមានចោលណាប្រយ័ត្នមានចោលមានការគិតអាក្រក់លើផ្ទះតំបែងក្រុមគ្រួសារយើងប្រយ័ត្នមានការកັບកេងខ្វែងគំនិតប្រយ័ត្នមានការលួចឆក់ប្លន់ប្រយ័ត្នមានការចំណាយទ្រព្យធំដុំអញ្ចឹងផ្ទះបែរមុខទៅទឹះខាងជើងក៏អត់ល្អផ្ទះបែរមុខទៅទឹះត្បូងក៏អត់ល្អបើណាខាងជើងក្រំដៃជាងត្បូងបន្តិចទេចាអញ្ចឹងសរុបសេចក្តីមកផ្ទះដែលគាត់ចាគេហៅថាបែរមុខទៅទឹះខាងត្បូងខាងជើងគឺល្អ 50% ចាប៉ុន្តែក៏រាប់ក្នុងន័យល្អដែរតែបងប្អូនត្រូវប្រយ័ត្នណាចាប្រយ័ត្នតាក់តងនឹងលុយកាក់ចាហើយបន្តមកទៀតផ្ទះបែរមុខទៅទឹះខាងជើងឈៀងខាងកើតចាផ្ទះបែរមុខទៅទឹះជើងឈៀងកើតគឺល្អចាផ្ទះបែរមុខទៅទឹះខាងជើងឈៀងខាងកើតល្អណាស់ហើយបងប្អូនដែលបានទិញដើមបន្ទន់លៀបខាងអ្នកគ្រូចាគោមហាលៀបពីខាងអ្នកគ្រូអញ្ចឹងណាខែ10នេះយើងអាចដាក់បានហើយអញ្ចឹងណាបងប្អូនចាអញ្ចឹងតាក់តងនឹងដើមបន្ទន់លៀបគោមហាលៀបរបស់យើងត្រូវដាក់បងប្អូនយើងមិនចិត្តដាក់ដាក់ឯណាចាដាក់ស្រួលមិនស្រួលមិនបានលុយទេបាយគេមានគេលួចលុយគេឆក់លុយគេបោកលុយចាឬក៏មានជំងឺឈឺស្កាត់អាហ្នឹងណាចាអញ្ចឹងការដែលយើងដាក់ដើមកតុនលៀបប្រចាំខែនីមួយនីមួយគេមុនដាក់គេមើលណាស់បងប្អូនចាគេមើលណាស់គេខ្លឹមខ្លៃណាស់តែមិនចេះតែរៀបតែផ្ដេសតែផ្ដាស់ទេណាបងប្អូនចាអញ្ចឹងតាក់តងនឹងរាសីប្រចាំខែទាំង12គឺចាប់ហើយហើយតាក់តងនឹងចាការទូទាយចាទឹះនីមួយនីមួយប្រចាំចាទឹះទាំងនីមួយនីមួយប្រចាំទឹះទាំង8ប្រចាំខែ10នេះក៏ចាប់ដែរអញ្ចឹងការកែឆុងសម្រាប់ចាទឹះទាំងបែរមុខទៅទឹះខាងលិចគឺរៀបអំបិលហេមាឡៃចាទាំងបែរមុខទៅទឹះខាងកើតក៏ត្រូវរៀបអំបិលហេមាឡៃទាំងបែរមុខទៅទឹះខាងកើតឈៀងខាងត្បូងរៀបអំបិលហេមាឡៃហើយត្រូវប្រាឃ្លោផងក៏នឹងខ្យល់ផងទាំងបែរមុខទៅទឹះវារួមគ្រប់ទាំង8ទឹះគឺរៀបអំបិលហេមាឡៃទាំងអស់គ្នាបងប្អូនចាំរៀបក៏រៀបទៅអត់ចាំរៀបជាសិតរបស់បងប្អូនអ្នកគ្រូអត់បខំទេណាចាបងប្អូនចាំរៀបក៏រៀបចាស់ពួកឯងរៀបទៅបានទៅបងប្អូនតែមានបានមកអ្នកគ្រូទេអានោះគឺបែបហ្នឹងណាចាក្រំតែថាតាក់តងនឹងផ្ទះបែរមុខទៅទឹះខាងត្បូង
ចាអំបិលហេតុម្លាយហើយតាកតងនឹងបងប្អូនអាចដាក់តាកតងនឹងកាមេរ៉ាជុចជើងពណ៌ស្លឹកឈើពណ៌បៃតងបៃតងបន្ថែមណាចាហើយតាមឯមុខទៅទិសខាងកើតជើងត្បូងគឺប្រើកណ្ដឹងខ្យល់ជាមួយនឹងចាឃ្លោកបងប្អូនណាចាប្រើឃ្លោកណាប៉ុន្តែឃ្លោកមានឃ្លោកដែលត្រូវប្រើមិនមែនចេះតែប្រើតែប្រទេសសម្រាប់បងប្អូនមានឃ្លោកដែលយើងញក់ឲ្យដាក់អំបិលនៅក្នុងនោះណាចាហើយបន្តមកទៀតតែបែរមុខទៅទិសខាងលិចក៏ត្រូវប្រើចាអំបិលហិម្លៃហើយក៏ត្រូវរៀបចំចាកាមេរ៉ាជុចជើងពណ៌ទឹកបិចទឹកសមុទ្រអីបន្ថែមខាងក្រៅផ្ទះណាដាក់ពីខាងក្រៅផ្ទះមិនមែនកៅលបងបងប្អូនកៅផ្ទះចាក្រៅមាត់ទ្វារផ្ទះយើងណាចាក្រៅមាត់ទ្វារផ្ទះយើងចាតែអញ្ចឹងបងប្អូនអ្នកគ្រូសុំបិទឡាយណាដោយសារអ្នកគ្រូត្រូវការរៀនបន្តហើយសម្រាប់ពីប្រលប់ព្រឹកកាងើពីព្រឹកបងប្អូនចាដោយត្រូវការមានពីព្រឹកបងប្អូនណាចាតើអ្នកគ្រូជួយពោបងប្អូនសុខភាពល្អរកស៊ីទទួលទានមានបានគ្រប់ក្រុមគ្រួសារបងប្អូនចង់បានវត្ថុមង្គលបែបណាចង់បានខ្សែដៃស្រុកលុយចិញ្ចៀនលើករាសីចាចង់បានក្រែងសុភមង្គលចង់បានលេលៀបមុខភីអឹមបងប្អូនអាចឆាតចូលភេកបានណាចាប្រម៉ូសិនលេភីអឹមគឺចាចប់ហើយអត់មានទេទេបងប្អូនណាចាចប់ហើយចាអត់មានថែមអីពីមុនទេបងប្អូនគឺតម្លៃ95 discount នៅសល់70ថែមបានតែឈុតតូចមួយឈុតអត់មានថែមក្រែមថែមអីទៀតទេណាចាតោះបងប្អូនអ្នកគ្រូជួយពោបងប្អូនសុខភាពល្អរស់ស៊ីទទួលទានមានបានគ្រប់គ្រងគ្រួសារបងប្អូននឹងគិតអ្វីក៏ដោយសូមបានសម្រេចដូចក្តីបំណងបងប្អូនថាបងប្អូនណាសុខចម្រើនហេងហេងទាំងអស់គ្នាបងប្អូនបាយបាយ